chia bát thầm nhom bậc cả nam cha sông lơ cầm bóng con anh chơi ly cướp năng nam sắc ca chấm po bị chôm bay này bát trai rót đau xích đây kia đầu vẹt chia thala nơi sông lùm ọt mòn cai cào thoi bằng côm chấm po sầm đai bẹ kẹ mà ha sang kri từng pi khăn sầm đai bát sang khai yu sầm đai bát sang khai yu rong sầm đai bẹ hầm trai song cướp bẹ thana nô cầm sông lùm ọt mòn cai cào thoi bằng côm chấm po bà ông kru chia bị cha ព្រះមេគុណរាជតនីភ្នំពេញនិងសូមក្រាបថ្វាយបង្គំកណាលោកម្ចាស់គ្រប់ព្រះអង្គដែលមានប្រវត្តិមាននិងវត្តមានគង់ប្រថាប់នៅក្នុងទីនេះសូមចម្រើនពរចំពោះអាដាមរតន្ត្រីស៊ុងធម្មការសាសនានិងលោកជំទាវអាដាមរតលេខាធិការនិងរតលេខាធិការអាដាមលោកជំទាវអ្នកអង្គញាអស់លោកលោកស្រីញោមញាតពុទ្ធបរិស័ទសាទុសប្បុរសប្រុសស្រីសាសានុសិស្សទាំងអស់ដែលបានគោរពយាងអញ្ជើញចូលរួមព្រះសណ្ដាប់និងស្ដាប់នៅព្រះសធម្មនីវេលាកាសគ្រានេះទាំងអស់ ដែលថ្ងៃនេះគឺអាដាមរតន្ត្រីស៊ុងធម្មការបានបញ្ជាក់ក្នុងការលើកឡើងនៅប្រធានបទ1គឺព្រះដែលមានពុភៈព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងអំពីវិវាទតថធធដែលជាហេតុដែលជាទីតាំងនាំឲ្យមានចំនួនញ័យឲ្យខ្លីធធនាំឲ្យឆ្លុះគ្នាមានប្រាំមួយយ៉ាងហើយញាតិញោមបានស្ដាប់អស់បួនហើយគឺម្អងពីរម្អងពីរខាងដើម លើកលែងតែដឹកគុណភក្តីនឹងព្រះអង្គម្ចាស់ឆាតសិឆេតគឺម្អងមួយមានតែមួយបានហើយវាស្រួលម្អងមានពីរញោមមានតែមួយបានណាក៏ម្អងមានពីរកណានោះឲ្យញឹមនឹងមិនដឹងយល់ទៅខាងអីទេឥឡូវនេះគឺបច្ចៈញាតញោមអំពីគោលធម៌អាត្មាគឺត្រង់ចំណុចទី5បាបច្ចតា មានន័យថាការប្រាថ្នាបាបឬពេញចិត្តក្នុងការប្រព្រឹត្តធ្វើនៅអំពើបាបឬការប្រាថ្នានៅអំពើអាក្រក់ប៉ុន្តែបាបនឹងបភ័យឲ្យចំសັບមានន័យថាបាបបាបនោះណាញាតញោមបច្ឆៈនោះគឺការប្រាថ្នាការប្រព្រឹត្តការធ្វើពេញចិត្តក្នុងការធ្វើអំពើអាក្រក់នឹងអញ្ចឹងព្រះដែលមានពុភៈព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងថាបុគ្គលក្នុងលោកនេះមានច្រើនពួកខុសៗពីគ្នា សັດខ្លះបុគ្គលពួកខ្លះក្នុងការរស់នៅចិញ្ចឹមជីវិតរបស់គេពេញចិត្តក្នុងការប្រព្រឹត្តធ្វើតែទង្វើណាដែលជាទង្វើនាំឲ្យខ្លួនបាននៅសេចក្តីសុខរីឯអ្នកដទៃក៏ទទួលបាននៅសេចក្តីសុខដែររីឯបុគ្គលពួកខ្លះទៀតគឺក្នុងការចិញ្ចឹមជីវិតក្នុងការរស់នៅគឺប្រព្រឹត្តធ្វើនៅទង្វើណាឲ្យតែបានផលប្រយោជន៍មកដល់ខ្លួនទោះអ្នកដទៃ ជួបនៅសេចក្តីទុកមាននៅសេចក្តីទុកយ៉ាងណាក៏ខ្លួនមិនគិតដែរឯបុគ្គលពួកខ្លះទៀតគឺធ្វើយ៉ាងម៉េចឲ្យតែអ្នកដទៃនឹងបានក្រៅក៏ហើយគឺខ្លួនបានសប្បាយចិត្តហើយជឿទេញាតិញោមជឿថាបុគ្គលទាំងអស់នឹងមានទេសពថ្ងៃបុគ្គលពួកទី1តាំងតែពីដឹងក្តីមកញាតិញោមគឺសណ្ដានប្រតិទឹកចិត្តរបស់គេគឺស្រឡាញ់ពេញចិត្តតែទង្វើល្អ ត្រេកអររីករាយពេញចិត្តតែប្រព្រឹត្តធ្វើនៅអំពើល្អដូចញាតិញោមពុទ្ធបរិស័ទអញ្ចឹងពេញចិត្តត្រេកអររីករាយក្នុងការធ្វើបុណ្យស្រាប់ធម៌ប៉ុន្តែថាអញ្ចឹងមានយាយខ្លះឃើញកូនក្រុមស្រាប់ធម៌ហ្នឹងយកអារដ្ឋយោនឹងតបោកចោលទេអាត្មាឃើញហើយដល់អាត្មាឆ្ងល់សួរញោមហ្មងបានកូនស្រាប់ធម៌ចាំយកម្ញេគ្នាយកតកបាត់ចោលអញ្ចឹងដឹកគុណតែឲ្យស្រាប់នៅក្មេងឥឡូវហ្នឹងខ្លាចអត់មានចៅចាំចាស់តិចចាំឲ្យស្
nhôm con đã sni sđap thọ khlai ọt chau pọng pa hael đai con tê sna práp nhiệt nhôm nâu ta sắc tọ a nưng nhôm tọ ai nhiệt nhôm cho hay con đã khnia sđap thọ đambai ọp rum chất chăng hay ban con mần đăng con mần lực con sọp ngay nó nhiệt nhôm cầm tha lấy đó là con nhôm cầm mông cầm lo ắt chết thay cùng lâu ắt chết như vậy chỉ mồi lâu nẹt là con pram cầm mũi ở dụ sai sấp hà sấp ắt chết thay cùng lâu thiệt chưa nhận nhầm hay đó là hai tăng của tô con này đang cắt thổ pina tê hàm chết thay cùng lâu chết thưa bon chết đáp thọ đó là anh ngọc tâm đang ban là na thưa bon nói đang cắt thổ bụi à na chê sắt tập bụi phân biệt men cắt đó bụi pina cắt mà mai mà âu luôn ai nước này nhiệt nhầm cắt mặc luôn ai nhưng bao mặt ai ở bốc lõi chết tu miên phiên và đau hạt bột lột đom prap rong đom rong lâu con ôi con nâng bị chết thoai ảnh cung sạp và xong con nâng lọ thơ mà đá mai chưa anh chăng nhận nhau rồi con nâu chỉ môi dương tăng tập bị nông tây là hốt đòi cao ít mà khơi bởi lưu thay nâu chỉ môi con dương nâu chỉ môi dương chỉ mà đá chìa bốc năng tiền
bao dương của bật vừa tay bơ lọ con lọ pro à tạ tạ phía chạy sài à phía bật chạy sài nói chung vinh khlu năng tăng tập bị cao mà đăng tập mà đai ở bốc châu chật thò đi dưới bình chật vừa bọn sẵn xong cửa xó mà đai ở bốc lọ mà đai chú lúc tòa tên quay cầm nất kia con lọ tại bờ sân chỉ con na cao nông sẵn công trong cửa xa na đai bật vừa nằm bơ ở cọc ba bánh chạy về đi chú lúc tòa tên quay cầm nất chê bởi cháu phạc xì sài nhi ôn bong dục lúc mau môi mong bi tọt chan tọt chan năng à câu năng thông lắng phạc đôi áo huyê chẳng chưa chưa nhỏ hay công công chê câu này đang cắt thở bụi bị nát nó mà luôn ai nhận nhau miên cắt thở đó bị nát tê ba rử xây để đọc màu trắng tùm pèng cao gọt vì đây chưa chưa nhận nhau mà chưa thành chẳng nhận nhau con tay miên chê ở tia ho thả mà đai ở bốc chào đăng thả mà đai bốc năng chào à bạn đại con cao không tập câu chào năng men tại đào pe câu năng cao mong mình ruộng nâu không sủng công cua xa chào năng thế miền sủng công cầm cua xa sập bỏ rác một từ tuôi do câu năng từ chín trăm câu năng ai lõ được cả khai từ chín chào đấy ai lõ chân vi sủng khăn cứ nẹt để nâu chung quanh luôn cứ mà đai ở bốc năng nẹt tu miền biên và đào câu chân câu của bật đã có để xa tay mây ba nẹt bằng hát bằng riêng tu miền biên và đào năng hơi chi mà đai chi ở bốc năng trâu lột câu bạp câu chăng đôi nhật nhom chăng chi mà nút môi bập hết càng đám cứ trôi chặt phơi nằm bờ lọ ai dạ riêng sẽ làm tay chặt lên sau chư bậc cai đôi môn đó nè chăng cứ đôi nhật nhom chăng phanh chặt á riêng riêng con cá phơi bắn sần sầm cái sao bắn nẹt là tiếc mình chăng này khơi nhật nhom mà phơi bắn mà sạp bờ thoa chăng miên mình mau phơi hai miên là tài tiền cái tiền đấy sao mai bẹ nhật nhom mới anh non là sợ thầy ấy khơi cái thưa bon khơi cái ao tiền đó xong gì cho tao bảo ăn liền ấy đi thằng mày kê nó ao đấy bộ anh nhẹ xong tiền nó sẽ tập bộ bận trụ do chiêm kê hay đam con đam cháu của anh tao ao ban thế hay trộm sầm bát trộm sàn cao cổng tha lại con cháu sầm bay nhẹ bỏ mở con ông tiền đang tập hiên đã tiền ao nhẹ na prạ khai bảo kê có đánh kê tranh được tiền đấy việc lăng đập và nắng là gì hay miền nhiệt nhôm khai chẳng đây cổng mang như sạt đúng không nhôm bà miền nè xong tiền màu nâng ao cái hai chuồn cá ao nâng ao tiền mứ tiết nè à cái tranh phát trầm mạnh phòng bà nè á cẩm lăng ở pin luôn à anh chả chửi về mà xong anh ao cái tơ nhôm tre o đi đi tơ miền ấy chỉ ti păng à lâu nay na nhật nhôm đâu ai ti păng đâu huông hay đâu bậc căn ta trọp tầng ao nâng chỉ bao nhôm à đây nhôm đâu chỉ bao nhôm câu đâu chỉ bao nhôm à lâu nay thì à đây nhôm à lâu ní nhôm nâu bà can tập đây nhôm chmô co con nhôm chmô co chmô ngò bánh đo bì phót bì năng tà tiết nhôm đăng ta thì chua bà đây chmô ai xe bì kéo bà đây chua bà co mèn mèn nhôm hay bì môn mà chua bà đây chmô co tao bì môn năng nhôm đăng chua bà đây chmô xe kéo bì co năng tiết mèn mèn nhôm đó tao bì năng đăng chua nẹ na tiết mèn chua nẹ năng tiết thế chăng cầm huông hay cầm bà can nhiệt nhôm hay nè à hai để nom ở chỗ kia đang đòi xa tại đâu hai thông một phát cứ đòi xa tại tân hà đang nhận nhầm và thà chọn ba đang đôi bậc cũ và ông cũ chiêm cha ta chuồn cao miền hướng ấy chỗ kia từ hướng đây tình tuổi đang nè à tham đang chạy sai nhé cũ xa tham hà đang làm bóng nhôm pro nó nẹp bu đôi à tham chẳng hạn hay quạt mình chơi mo đôi tại slow đôi slow nhôm say nâu cao quạt nâu rốt chơi tại riêng cài tại nhôm say ban đầu là quạt slap tới nâu nhôm pro nó thổi slow slow pe ấy nẹt chết tay nó chèn cần là bò nghe cần tịnh tay chân ngay con đăng thơ kìa mai chơi mà bé bật ma rồi cô nó lâu dây nó chơi tặng cần là bò mai châu là cả nam đăng thơ mai chơi à thơ ma thà có mọt nhô mai quạt tự tuôn luôn quạt tâu ấy tăng pi là bò nó cổ đô lỗ đâm mà đau chết đau đau cả sáng ngay nhôm thằng cần mà chỉ mà ngay pi bảy ngay cần tịnh pi bảy ngay cần thế đừng do tự nát nhô thơ ma chơi tự ngon à thơ ma thà có mọt cổm to ấy chà mà thơ ma thưa là bò khan ơi lâu nó bàn thưa là bon thơm tới lên cả là cả cả là bon chơ đặt chơ khan qua thơm mà đá là bon cha cha dương chơ nó đặt ta chơ khen tít năng ấy còn trẻ cả là tít chăng à thơm ai trẻ cất ở nào giờ thơm nhiệt nhom nẹt khla miên chăng nhiệt nhom nẹt thưa sai mà chăn mười mà chọp khơi chăng men men à lư năng na mà chăn mười mà chọp lược đặt đầy cái mà chọp mà năng kẻ hao chung trường lư nè mà chăn nó do pì chọp mà cho pì chọp mà đó mà nó đạch mày khổ à ông phô nè
ឆ្នាំបន្តិចមួយឆ្នាំបន្តិចមួយឆ្នាំបន្តិចដល់អាសេមួយទៀតឃើញអញ្ចឹងលើករបស់វាដាក់ឲ្យខាងនោះបន្តិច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 ដល់អានេះឃើញអញ្ចឹងលើកដាក់ម្ដងម្នាក់ម្ដងម្នាក់ខាងគ្នាកាប់គ្នាពេញសែនហ្នឹងគឺចំលោះកើតឡើងអត់ហេតុផលសោះញាតិញោមគឺដើមហេតុដោយសារតែតណ្ហាគឺសេចក្តីប្រាថ្នាហ្នឹងប្រាថ្នាអត់ចេះចប់មនុស្សយើងញាតិញោមតណ្ហាសារតែតណ្ហាវេទនាផស្សៈអាយតនៈនាមរូបហ្នឹងទាំង5ហ្នឹងឯដូចជាហេតុនាំឲ្យយើងគ្រប់គ្នាមាននៅការជាប់ជាពាក់វត្តដាក់ដំតូលទៅហើយនឹងមកនាំមាននាំឲ្យមានឧបាទានគឺសេចក្តីប្រកាន់នាំឲ្យមានអិសាគឺសេចក្តីចណែនហ្នឹងដោយសារតហេតុទាំងអស់ហ្នឹងចឹងធ្វើម៉េចខំប្រឹងលះញាតិញោមលះជាពិសេសគឺបាបច្ចតាការប្រាថ្នានៅអំពើអាក្រក់ហ្នឹងអំពើអាក្រក់នេះដែលយើងគ្រប់គ្នាត្រូវខ្លាចអាបាបនេះណាញាតិញោមបាបហ្នឹងណាយាយញោមអាបាបហ្នឹងដែលយើងត្រូវខ្លាចតោងជាប់យើងជានិច្ចញាតិញោមយើងទៅដល់ណាវាទៅតាមយើងដល់ហ្នឹងអន្ទូលតាមជាប់យើងជានិច្ចបាបੰងរីសេចក្តីបាបយេនបុគ្គលេអ្នកគឺបុគ្គលណាកតាំងធ្វើហើយអត្តនាដោយខ្លួនឯងសោបុគ្គលោរីបុគ្គលនោះសង្កលិសតិរមែងសៅមកអត្តនាក៏ដោយខ្លួនឯងដែរបាបੰងរីសេចក្តីបាបយេនបុគ្គលេអ្នកគឺបុគ្គលណាអកតាំងអត់ធ្វើអត្តនាដោយខ្លួនឯងសោបុគ្គលោរីបុគ្គលនោះវៈវិសិច្ចតិក៏រមែងស្អាតបរិសុទ្ធដោយខ្លួនឯងចឹងបើយើងធ្វើអាក្រក់ខ្លួនយើងគឺសេចក្តីអាក្រក់នៅតាមជាប់យើងចនិចទោះអ្នកដតីមិនដឹងក៏ខ្លួនយើងយើងដឹងមានវិបដិសារីវិបដិសារីអស់មួយជីវិតទោះអ្នកដតីគេអត់ដឹងក៏យើងមានចិត្តតែខ្លួនយើងដឹងធ្លាប់ប្រព្រឹត្តធ្វើនៅអំពើអាក្រក់ដែរជឿមិនជឿញោមចឹងគួរគប្បីខ្លាចនៅអំពើបាបហ្នឹងញាតិញោមឲ្យដូចជាសត្វស្វាណាឲ្យចេះស្ដាយពូជដែលយើងបានមកជាមនុស្សពាក្យលោកអ្នកប្រាជ្ញលោកពោលថាសត្វស្វាស៊ីស្វាយមិនស្ដាយក្របថ្មាតស៊ីសាកសពពំចិនណាយពីលពំដៅឆ្អែតនឹងបាទទាំងឡាយបណ្ឌិតពំចិនណាយនឹងរស់ថាមាសត្វស្វាវាស៊ីស្វាយអត់ដែលចេះស្ដាយក្របទេញាតិញោមជឿមិនជឿញោមអត់ដែលចេះស្ដាយក្របសោះស៊ីហើយចោលស៊ីហើយចោលស៊ីហើយចោលប្រៀបហាក់បីដូចជាបកុលពីលមនុស្សពៀលពៀលលោកសំដែងថាមាន3ពៀលលោពៀលលោខោអតិពៀលលោខោប៉ិនពៀលដែលបកុលពៀលវាប្រព្រឹត្តធ្វើនៅអំពើអាក្រក់វាអត់ដែលចេះស្ដាយថាតើពូជមនុស្សដែលខ្ញុំបានមកមនុស្សនឹងបានដោយសារអីអត់ដែលគិតទោះអ្នកដតីក៏ប្រាប់ថាណៃយើងបានមកមនុស្សនឹងដោយសារបន់ណាកំឡាំងបន់ណានាំយើងឲ្យបានជួបប្តីល្អជួបប្រពន្ធល្អជួបកូនល្អជួបញាតិជួបមិត្តជួបបងជួបប្អូនមានធនធានទ្រព្យសម្បត្តិមានរូបសម្បត្តិសំរម្យចរិយាសម្បត្តិសំរម្យវិជ្ជាសម្បត្តិសំរម្យដោយសារពូជគឺបន់កុសលដែលយើងបានសន្សំត្រូវចេះស្ដាយពូជបន់ណាអត់ដែលចេះជឿអត់ដែលចេះស្ដាប់ទេញាតិញោមប្រៀបហាក់បីដូចជាសត្វថ្មាតស៊ីសាកសពពំចិនណាយអញ្ចឹងពីលនោះណាញាតិញោមថ្មាតញាតិញោមវាដែលចេះស៊ីរបស់ណាមានក្លិនក៏អូបរបស់ណាល្អទេញាតិញោមតាណែថ្មាតអើយថ្មាតឥឡូវនេះ2013ហើយណាលែងស៊ីសាកសពទៅមហោហាំប៊ឺហ្គឺអីពេញទូមើលទៅបែបមហោហាំប៊ឺហ្គឺហ៎ថ្មាតញាតិញោមវាអត់ពីលចឹងដែរញោមប្រាប់ថាអាបាបនឹងជាទង្វើមួយកាលបើយើងប្រព្រឹត្តហើយយើងទទួលនៅសេចក្តីຕົកតោសម្រាប់ខ្លួនយើងទាំងបច្ចុប្បន្ននេះផងរហូតដល់អនាគតជាតិផងប៉ិនវាស្រាប់មិនចូលញាតិញោមស្រាប់វាអត់ចូលនោះណាញាតិញោមហើយរឿងអំពើអាក្រក់នេះគឺប្រព្រឹត្តធ្វើទាំងគ្រប់វ័យទាំងបច្ឆមវ័យមជ្ឈមវ័យជរាវ័យបច្ឆមវ័យចុងវ័យចុងក្បធម្មវ័យមជ្ឈមវ័យនិងបច្ឆមវ័យវ័យទាំង3នេះមានគ្រប់វ័យទង្វើអាក្រក់នេះណាញាតិញោមអំពើអាក្រក់នេះប្រព្រឹត្តអ្នកខ្លះប្រព្រឹត្តតាំងតពីក្មេងរហូតដល់ចាស់អ្នកខ្លះទៀតប្រព្រឹត្តពីក្មេងដល់ចាស់ទៅបានបង្វែរទិដ្ឋិមកជាសមាទិដ្ឋិយល់ឃើញត្រូវបានមកបំពេញបុណ្យសន្សំកុសលខ្លះមកអ្នកខ្លះនឹងក៏ប្រព្រឹត្តធ្វើនៅអំពើអាក្រក់តាំងតពីក្មេងចឹងគេទាញមកល្អនឹងងាយហ៎ញោមហើយមែនអាត្មាធ្លាប់ឃើញលោកយាយម្នាក់នៅខេត្តអាត្មានឹងត្មងគេប្រាប់តែយាយអើយចាស់ហើយទៅសុំសិលណាយាយប៉ិនតែគាត់អត់ទេញាតិញោមមួយថ្ងៃមួយថ្ងៃកាន់តែលបកាន់តែឈ្នៀងទៅជាប់ជាប់ត្រីក្នុងវត្តទៀតតែជួនកាលណាគេប្រាប់ឲ្យទៅសុំសិលអត់ទេមិនទាន់ទៅរួចទេទឿនដល់ថ្ងៃមួយមិនដឹងជេគាត់មានអារម្មណ៍មិនខ្មិចដាច់ចិត្តបានទៅសុំសិលកាន់ស្រាក់ទៅសុំសិលញាតិញោមដល់ទៅសុំសិល5លោកប្រាប់សិក្ខាបទទី1ស្អីទី2ស្អីទី3ស្អីទី4ស្អីទី5ស្អីចាំហ៎បើចាំជាងគេអាទី1ហ្នឹងមកព្រោះគាត់កាន់លោបរាល់ថ្ងៃនោះប្រាប់លោកហាមថាកុំឲ្យសម្លាប់បំបត្តិជីវិតរបស់គេដល់អាខែវស្សាញាតិញោមកាន់ស្រាក់មកពីវត្តដល់ពេលព្រឹកឡើងចិត្តភ្លឺភ្លៀងសឹមអាលិចអាសឹមសិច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 ដើរមកតាមភ្លឺស្អីក្តាមវាឡើងតាមភ្លឺហ្នឹង
ដល់ក្រាមឡើងតាមភ្លឺច្រនអូយអញដូចស្ដាយដល់ហើយអើយនឹកឃើញបុក7បើបានដុតឲ្យបុក1បុក7មិនដឹងម៉េចទេក្ដាមហ្នឹងចេះកឹតចឹងណាអាយដំប៉ិនអត់ហ៊ាននេះអត់ដាច់ចិត្តទេនឹកឃើញតែថ្ងៃហ្នឹងទៅថ្ងៃទី1ទេអញទៅសុំសិលអញ្ចឹងធ្វើម៉េចស្ដាយសិលហ្មងហ៊ាននេះអត់ដាច់ចិត្តញាតិញោមហ្មងតែដាក់គូចាប់ក្ដាមដាក់ស្រាក់ឲ្យហ្នឹងណាងើបឡើងវិញដើរទៅមុខទៀតដល់ដើរបានផុតមួយសេះដល់អាភ្លឺទី2ទឹកវាងោច្រើនផងក្ដាមគ្រងប៉ុនបាតដៃអញដូចស្រាយតាគៀបដល់អូយវិញម្ដងហ្នឹងដាច់ចិត្តញាតិញោមដាច់ចិត្តចាប់ក្ដាមដាក់ស្រាក់ពេញមកស្រាក់ទៅដល់ផ្ទះវិញណាស់ញាតិញោមឥឡូវឆ្លាតណាបើថាទៅវត្តជួនកាលស្រាក់គាត់ដាក់5ផតប៉ុន្តែមានបាយ1ផតហើយនឹងបុក7តែ1ផតប៉ុន្តែមកវិញមានអខផងមានស្ងោផងមានជៀនផងញោមម៉េចទេញាតិញោមទុកកវិចោលបានយកមកឲ្យកូនឲ្យចៅហូបទៅបានបនបានកសល់តទៅទៀតព្រោះប្រសងឆានហើយលោកអបឡោកញាតិញោមអាចយកបានលើកលែងតែរបស់គ្រូភ័ណ្ឌប៉ិនបើផ្ទះគេកុំណាបើតែបនផ្ទះគេកុំព្រះលោកសម្ដែងថារលរបស់ណាដែលម្ចាស់គេហួងហែងស្រឡាញ់រក្សាញាតិញោមយកទៅអត់បានស្អីក៏ដោយឲ្យតែម្ចាស់គេហួងហែងរក្សាឈ្មោះតែញោមយកទៅមានពីតែបើគេដាច់អាឡ័យហើយគេលែងជាប់ជាពាក់លែងហួងហែងញោមអាចយកបានឥឡូវបច្ចៈចូលមកដល់កន្លែងយើងនឹងវិញកុំអត់ចាប់យាយនោះបើមិនដឹងយាយណាទេណាមិនដឹងមាននៅយើងនេះអត់ទេបើយាយណោទេណោដាច់ចិត្តញាតិញោមដាច់ចិត្តចាប់ក្ដាមដាក់ពេញមកស្រាក់យួរទៅដល់ផ្ទះដល់ទៅដល់ផ្ទះចេះដាំទឹកកពុះក្រាក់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 មួយឆ្នាំអង្គុយចាក់អាក្ដាមនឹងដាក់ក្នុងកធនហ្មងលៀងនោះណាឲ្យវាវាដល់វាវាវិកវើកវិកវើកក៏ចេះអង្គុយឆោចកងចានណាទៀតអអញដូចមិនដាច់ចិត្តសោះចេះកឹតចឹងណាសាឡាញ់ទឹមសុំថ្ងៃហ្នឹងផងអញដូចអត់ដាច់ចិត្តទេបើសម្លឹងក្ដាមយូរយូរទៅអញដូចស្រាយតាគៀបដល់នឹកតែស្រាយតាគៀបញោមហេហោវិធីសាសបានឈើអាស័យមួយដាក់ឈើអាស័យលើទឹកក្តៅពុះពងពុះក្រាក់ក្រាក់ហ្នឹងណាដាក់ឈើអាស័យមួយទៅចាប់ក្រាមឲ្យវាអញអត់សម្លាប់ឯងតល់ទេអាណាវាផុតអាហ្នឹងបនឯងអាណាវាមិនផុតអាហ្នឹងកម្មឯងដល់តដាក់ក្តាមចាប់អាតូចទៅមុនគេអានោះវាបានពាក់កដាលវាហត់គ្នាវាក្តៅផោអីផោទឹកពុះនៅក្រមត្រាំបានធ្លាក់ក្តុកអើអានឹងកម្មឯងចាប់ទី2ទៅធ្លាក់ក្តុកអា3ទៅធ្លាក់ក្តុក4ធ្លាក់ក្តុកសល់អាធំជាងគេអាក្តាមគ្រងណាយាយដល់អាចាប់ទៅអានោះវាធំវាវាផុតវាផុតយាយអានោះយាយចុះអានេះខូចខូចជាងគេធំជាងគេនឹកស្ដាយអាតាគៀបនោះផងយាយឯងធំជាងគេខូចឯងខូចមិនស្មើភាពគេឥឡូវចាប់ឯងដាក់ម្ដងទៀតព្រោះឯងធំជាងគេបើឯងវាផុតម្ដងទៀតអានឹងបនឯងអាគ្នាវាម្ដងសឹងតែមិនផុតហើយលោកទៀមវាម្ដងគ្នាវាសឹងតែមិនផុតដែរតេះតាស់តេះតាស់រមាំមករួចគ្នាវាធំដល់ដាក់ម្ដងទៀតធ្លាក់ក្ដុកអឺអានឹងកម្មឯងចឹងចេះស្ដាយញាតិញោមស្ដាយពូជបនរបស់យើងទៅសុំសិលសិលនេះប្រៀបហាក់បីដូចជាមកុដយើងមានសិលប្រៀបហាក់បីដូចមានមកុដទេផ្ដាចឹងព្រះលោកសម្ដែងអំពីធម៌ចិត្តនិងធម៌ឆ្ងាយព្រះលោកសម្ដែងធម៌នឹងព្រោះព្រះអង្គលោកសម្ដែងអំពីធម៌ចិត្តនិងធម៌ឆ្ងាយព្រះអង្គប្រៀបធៀបថាបើបុគ្គលប្រព្រឹត្តធ្វើនៅអំពើអាក្រក់បុគ្គលប្រព្រឹត្តធ្វើនៅអំពើអាក្រក់ហើយនឹងទេព្រះប្រព្រឹត្តធ្វើនៅអំពើអាក្រក់ទេព្រះនៅឯឋានទាំង6ហ្នឹងប្រព្រឹត្តធ្វើនៅអំពើអាក្រក់ព្រោះទេព្រះមានទេព្រះខ្លះចំណែនឈ្នានេះគ្នាព្រោះអាស្រ័យនឹងដែរណាញាតិញោមទៅដល់ហ្នឹងឯងចំណែនឈ្នានេះគ្នានៅតែមានតណ្ហាសក្តិប្រាថ្នាអញ្ចឹងមួយថ្ងៃមួយថ្ងៃគ្មានធ្វើអីទេគិតតែពីរឿងចំណែនគ្នាទៅរឿងអញ្ចឹងបើទេព្តានៅឋានទាំង6ហ្នឹងឬក៏រូបព្រំក្រារូបព្រំដែរឋានណាមួយក៏ដោយទាំងចាប់ពីចាទៅមហារាជការរហូតដល់តាតាំងយាមាតោះសត្វតោះសត្វឋានទាំងអស់នេះបើទេព្តាប្រព្រឹត្តធ្វើនៅអំពើអាក្រក់មានចិត្តអាក្រក់មនុស្សនៅឋានក្រៅមិនេះធ្វើនៅអំពើអាក្រក់ដែរទោះជានៅឆ្ងាយគ្នាជើងមេឃអញ្ចឹងក៏ព្រះលោកថាចិត្តគ្នាដែរបកគោ2ហ្នឹងប៉ាន់ញាតញោមអត់ទាន់យល់មែនតើណាហេតុអីបានមួយនៅលើមេឃឯណោះមួយនៅដីនេះបាច់បានចិត្តគ្នាបើបកគល2ហ្នឹងមានចិត្តអាក្រក់ដូចគ្នាចិត្តខ្មៅនដេថៃដូចគ្នាបកគលទាំងពីរហ្នឹងនៅចិត្តគ្នាហើយបើបកគលមួយប្រភេទទៀតដែលព្រះលោកថានៅឆ្ងាយពីគ្នាទោះបីជាផ្ទះជាប់លបងគ្នាមែន
bạn đẹp tia có và phật vương nằm bờ lõ đôi nhiệt nhôm mà tia ho thành nhôm có châu chật bón sờ lạnh bón bình chật bẩn bạn đẹp tia khô nồng mốc tia có nâng ắt đại che sờ lạnh bón ắt đại che vừa bón lập bong tia cho cái nia có phải lục thái ngài bị nia đây vô lần tay dễ nhiệt nhôm ắt tia ho tham mấy ban chỉ lập bong cho cái nia về tâu chỉ ngài bị nia từ bên pe nè à cọ vừa à cọ bọc cô lọ pe co pe đẹp pe co bọc cô lọ miên cam mà vị thi bon miên cam mà vị thi ai môi nọc nong pe xua tha khơi pe co nâng thưa tạm phơ cọ lui chọ plon ở đây chơi chưa bon bạp đằng côn đằng tô đằng lọ đằng cọ đằng so đằng mau đằng bon đằng bạp đằng tiệp đằng bộ đằng vọt đằng va đằng chạc đằng tung nhọp chân toàn đấy vậy bọc khơi đặt phơ cọ anh chăng ấy nhận nhau mà xua tha ập pe co đặt phơ lọ hiền hào pe co đặt phơ cọ nâng ao mà châu ruộng bon đấy à đấy miền cách ấy môi còn hiền hào kia đây nè thằng pi nè đối nơi ngài bị kia chẳng hay đó là slap tôi vừa hết từ ngài bị kia tiền nè vừa cọ cọ này chọn tệ liêm và đệ san thị nó không còn lấy à bài dục hùng buồn nó rốt prai à bị cháy tệ để cha sổ cái đang từ lại nam muối bệnh buồn đang đang ở từ đó là pi nè vừa lỡ cọ này chọn tệ liêm và đệ san thị đang thật lại na tới mình sạ sam pat tăng chạ còn mà đang tê vẽ sạ sam pat tăng chạ còn đang lược lên thì là pi đang sạ sam pat tăng chạ chẳng sầm bát pi đang chạm hơi sạch khơi nhiệt nhôm vì ngay vì kia chẳng á tục đẹp chật là bon kia cả đau chẳng nhiệt nhôm ao chết sai nhiệt nhôm ao chết sai crop đôi mà lược lang thằng đau ao chết sai pu mình nút để dương ban mau mình nút đi trâu không không prang sẩn sâm côn na đầm lấy nay sẽ đây là o crop kia sạt xóa xì xoài mình sai crop sạt mà xì sạ sấp cùng chân nai peel cùng tay chạy đằng bạt cùng lấy bẩn đất cùng chân nai đằng rốt thòm mì nè nhiệt nhôm ngày nắng sạt tập bẩn đất đó nè nhôm lúc sắm tay tha pro pi tha bẩn đất yom mà bị thoa prea ta nhận nhầm nẹp prai đọ sòng chen mà bị bột đề ca rồi bảo prea ta phía xa bẩn lây ta bẩn đất nắng đài dương yom mà prao sập thay prea lúc sắm tay tha nhiệt nhôm mình chăm bách từ sắc xa liên sâu chọc bạn đúc từ to do bạn nhà bắt ở nút bẩn đất nơi sờ la na nơi bờ tây na thôi prea lúc sắm tay tha bờ sân chỉ nhôm che thưa luôn nhôm ở bàn xa bò thì sọt hai che nhang nẹp đầu tây ở bàn xa bò thì sọt từ tam nhôm tiết pro thoa rồi bao phần đất miền buồn tì mối cư ạt tạ sật thị chết vơ luôn ai nhờ bò được sật tì pi bạ sật thị tì bay sang hạ tì buồn cả tì nhù khởi nhận nhầm ọt chết ọt chăm bách tờ to do sĩ nhà bạn pi sà la na thì con này nhôm chết vơ luôn nhôm mà sát bò được sật nhăng nẹ đợt tây để nấu có bài luôn này sát bò được sật đấy chứ mô thể nhiệt nhôm miên chứ mô chi bẩn đất hài bạn toàn đấy nhận nhầm à lời nhận nhầm sát tờ bẩn đất đó không mà nhật nhóm không không prang thơ luôn dương ở ban lỡ không prang chùm rẽ nở cai vì cha chất bao dương ở ban lỡ còn oi đôi pia nó nhật nhóm pia lăng miền bay từ tiết để ở che sai nằm bờ cọ cứ pia lô miền này tập bạc cô nó khó trầm cài hay mà nốt sập thay miền bay phụ năng ở che ở đây nhật nhóm thì mỗi pia lô còn là khó trầm cài bàn tay sầm đây bạc cọt phải tuần tuần ở chất bạc cọt sầm trăng bàn này cài bạc cọt ắt chết tôn plon ắt chết phai cùng cứ đào mắc cứ cả ớt cả to mỏng lạp cây mình đâu chẳng nhận nhầm pan tam bắt sầm tay bọc quát pro chặt bọc quát lò pan à cay bọc quát nó ắt chết tôn plon là mỏng chỉ môi mai chỉ môi ao ao cả ớt cả to đào tao này cơ cơ tại nó này nhận nhầm lạp cây mình đâu chẳng miên ăn nhầm miên à bọc quát bộ tì pì à pì lô khảo bọc quát bộ tì pì nấy khó cay phong khó vi cha phong à cai có cả ớt cả tôm vì cha có cọ bắn chặt cọt lò lọp khơi mà nông chẳng đấy cai nó ngả cọ à à mót nên là dây tầm mông tầm măng đúng không đai chè pai mày dây piệm đai chè pro thấy bắn để chặt cọt lò na rồi không miên này bờ tham miên là bao ấy ao nè đặt tay sang ở ọt luôn ấy nhá mà nông chẳng miên trào ăn thiệt nhỉ nhầm chưa là miên trào đấy bắn tại bờ tham á cho chặt chuyện kế cứ sầm đầy pai em nó ngay chọn chặt mạnh đắng ấy bắn bờ ban sầm đầy pai em nó mệt đã tham á tới nhiệt nhom cả chẳng đấy bà pa đây mau bị thưa ca bên bàn bà pôn mà đo lọc pa em đằng mạch tên là nhẹt nhòm à hot mạch cả đôi ọt bài ọt tật heo hot ọt cầm lang mạch đôi bà pôn xong đây pa em nó nhẹt nhòm nhiệt tờ lên tè co còn chẳng đâu tiệp tè co tờ lên tè co bà tờ đo tè kê tộ bay hộp bà học cả đôi bà xong đây chạc tè kê ọt pa em là em tôn plôn rô rê rạ tè sập hiệp riêp xa xong đây tộ bay chả hộp bà học cặp riêp hạ bay đôi chả hộp lầu mòn chẳng mèn mèn nhòm bạn bảo miên plau mòn men na miên ngào mòn miên khò mòn miên ăn miên chiên mòn men ạ còn tai bảo sân chia sầm đây tập cô bao bao hậu bao bạn chơi hậu ba tạm rồi mua là hậu tạm chết đó họ hãy đuổi luôn ấy nhá
តោះបីជាមហូបអីក៏មិនឆ្ងាញ់ដែរមែនមែនញោមអញ្ចឹងបាទអាត្មាថាជួនកាលយើងឲ្យបានសម្ដីផ្អែមក៏ម្យ៉ាងដែរប៉ិនបើបានល្អទាំងអស់ហ្មងក៏ហិតទៅពិសេសអាកាយនឹងក៏វាល្អអាសម្ដីនឹងក៏វាល្អទុនភ្លន់ផ្អែមល្ហែមសុភាពរៀបសារស់រាយរាក់ទាក់មិនចេះភូតផោបោកប្រាស់ញុះញង់អ្នកដទៃហើយអាចិត្តនេះក៏ល្អទៅទៀតប៉ិនបកគលខ្លះចេះញាតញោមបកគលពួកទី3នោះអាកាយក៏អាក្រក់វាចាក៏អាក្រក់ចិត្តក៏អាក្រក់ទៅទៀតអានឹងប្រះកែលែងបានហើយកែលែងកើតហ្នឹងញាតញោមអញ្ចឹងត្រូវគិតត្រេះរះពិចារណាគ្រប់គ្នាកោខំប្រឹងសន្សំគុណតម្លៃនៃសក្តិល្អគ្រប់គ្នាណាញាតញោមយើងបើធ្លាក់ទៅអបាយភូមិ4ញាតញោមមកញាតញោមសັບធ្លាប់សន្យាជាមួយយមរាជញាតញោមមកអាត្មាហ្នឹងមិនតែញាតញោមឯគុណភក្តីក៏បែបធ្លាប់សន្យាដែរមិនដឹងទេព្រោះយើងនរកក៏ធ្លាប់ទៅទេព្រះក៏យើងធ្លាប់ទៅមនុស្សក៏យើងធ្លាប់មកជឿមជឿញោមព្រោះវត្តដាក់នឹងវាអន្ទោលទៅហើយមកទៅហើយមកអញ្ចឹងហើយបើបានទៅដល់ឋាននរកណាឧទាហរណ៍បច្ចុប្បន្ននេះបកគលក៏ប្រព្រឹត្តអាក្រក់ចូលតឡាការគេកាត់ក្តីដាក់គុក20ឆ្នាំអង្គុយពិចារណាកំហុសខ្លួនឯងអញចេញវិញលែងធ្វើអីខុសទៀតហើយគិតណាហើយយើងទៅនរកអញ្ចឹងដែរទៅដល់នរកឲ្យសន្យាជាមួយយមរាជណាលោកយមរាជខ្ញុំមកតែម្ដងហ្នឹងទេខ្ញុំលែងមកទៀតហើយដល់ឡបានមកមនុស្សវិញឡប់ទៅហ្មងញាតញោមជួនកាលយកបាសយកទៅចាក់ក្នុងវត្តអីហ្នឹងទៅយកមន់យកទៅលក់ក្នុងវត្តទាលក់ក្នុងវត្តអាណាសេះវលសេះវលអាណាធុងបាសធុងបាសអាណាលក់មន់ខ្វៃវន់ខ្វៃទៅអាណាលក់ស្រាបៀស្រាបៀទៅអាណាវៃកតេកតេទៀងលេងទៀងលេងក្នុងវត្តហ្នឹងណាយាយបើមិនជឿញាតញោមចាំមើលប៉ុនខ្ញុំបានកថានិទានចូលឆ្នាំម្ដងម្ដងឲ្យពេញវត្តហ្មងដឹងស្អីខ្លះទេមែនមែនញោមបានទៅហើយសន្យាជាមួយយមរាជលោកយមរាជខ្ញុំមកវិញឈប់ឡប់ហើយព្រះញាតញោមប្រសងឲ្យនឹងព្រះខំប្រឹងកិច្ចអាពីអំពើអាបាយមុខទាំងអស់ហ្នឹងខំប្រឹងកិច្ចដូចព្រះអីញាតញោមមើលថ្ងៃហ្នឹងរាហុលប្រសូតក្នុងថ្ងៃហ្នឹងព្រះអង្គអាចចាក់ចោល7ដែលជាទីស្រឡាញ់របស់ព្រះអង្គចាក់ចោលរាហុលដែលជាបុត្ររបស់ព្រះអង្គប្រសូតក្នុងថ្ងៃហ្នឹងទាំងតែមិនទាន់បានឃើញមុខរបស់បុត្ររបស់ខ្លួនផងអាចលះបង់រាជសម្បត្តិអាចលះបង់បរិវារអាចលះបង់យសសម្បត្តិអាចលះបង់បីតាអាចលះបង់ពំពីអាចលះបង់រាហុលអាចលះបង់ស្រីស្នំរបស់ព្រះអង្គគ្រាន់តែស្រីស្នំ 16,000 អង្គធ្វើប្រាសាទឲ្យម្នាក់មួយម្នាក់មួយឲ្យស្អាតស្អាតស្រួយស្រួយណាញាតញោមប៉ុន្តែព្រះអង្គអត់មានជាប់ជាពាក់ទេហើយបើយើងគ្រប់គ្នាជាបឋជនចាំតែឈានជើងចោលប្រពន្ធបានតើណ៎ញាតញោមណោះតឹមប្រសោតបត់បានថ្ងៃហ្នឹងផងចាំមកឈានជើងចោលរួចតើមានអាយុថែមមែនមែនញោមទៅមិនរួចប៉ិនព្រះលោកដាច់ចិត្តណាដាច់ចិត្តកិច្ចអាអស់ហ្នឹងថាកិច្ចអស់ហ្នឹងសិតតើជារបស់នាំមកយើងជាប់បើអង្គកិច្ចទៅបួសបានខំប្រឹងទៅចូលក្នុងព្រៃសាងភ្នូបួជាបព្វចិត្តស្វែងរកធម៌នាំឲ្យស្ងប់សុខហើយដល់ព្រះអង្គខំប្រឹងរត់ហើយដោយប្រសងខំប្រឹងកិច្ចអំពីអាបាយមុខទាំងអស់ហ្នឹងស្រាប់តែញាតញោមទៅតាមចាក់ដល់ក្នុងវត្តទៀតហើយលោកក្មេងៗផងអាត្មាថប់តែលោកមិនដូចលោកចាស់ពីដើមណាក្មេងៗអាចគេចាក់រំមកយប់ទល់ភ្លឺរត់តែសឹងបានរៀនបានយើងនាំគេចងក្បិនលោកពេញកត់ដែរមិនដឹងទេណាយាយប្រយ័ត្នអញ្ចឹងត្រូវធ្វើម៉េចណាញាតញោមចេះស្ដាយចេះខ្លាចពូជមនុស្សដែលយើងបានមកមនុស្សនេះត្រូវខំខំប្រឹងគ្រប់គ្នាហាត់ពុតលុតដំទូមានអប់រំកាយវិជារបស់យើងឲ្យមានរបៀបរៀបរយគ្រប់មែនអត់ហើយបើមិនអញ្ចឹងមិនចាំបាច់ផ្ដាំកូនទៅតែតាមសោះឯងឲ្យយាយនោះប្រឹងលាបដើម្បីអីថាដើម្បីស្អាតរូបនោះអញ្ចឹងបើចង់ស្អាតតើធ្វើបន់រីករាយជះផ្លាកាណាយើងឲ្យញឹមចេញនៅនៃបហរតីរបស់យើងខាងក្នុងនោះមានសេចក្តីជ្រះថ្លាដែរបើខាងក្រៅយើងឲ្យញឹមអត់ចេញនៅនៃតែចិត្តខាងក្នុងក៏វាមិនសូវជ្រះថ្លានឹងប៉ុណ្ណេះមែនយាយមែនអត់ចឹងខាងក្រៅជាញឹមចេញសអបញ្ជាក់ឲ្យឃើញថាខាងក្នុងនោះតែជ្រះថ្លាដែរអញ្ចឹងត្រូវជ្រះថ្លាផងបងអោចិត្តជ្រះថ្លាត្រេកអររីករាយក្នុងការស្ដាប់បទធម៌មិនទៅយូរអីប្រហែលញាតញោមម៉ែអាត្មាសម្ដែងជាងកន្លះម៉ោងនឹងចប់ហើយហើយប្រវែងមែនតែនយ៉ាងយូរណាស់2ម៉ោងជាងអីនឹងចប់ហើយពួកក្រែមួយឥឡូវបញ្ជាក់ញាតញោមចូលមកកម្មវិធីបន់របស់យើងវិញហើយពិធីបន់មិននេះគឺអាត្មាបានបញ្ជាក់ខាងដើមហើយថាព្រះតាមានប្រភេទព្រះអង្គមកចាក់ចូលពិធីកម្មថ្ងៃនេះក៏ឲ្យចាក់ចូលក្នុងអីញាតញោមក្នុងអីខាងដើមមិញសំខាន់តាតកណានុពទានក្នុងអីសុខសบายបងណាឥឡូវនេះគឺញាតញោមចាក់ចូលជាសង្កតាតកណានុពទានហើយសង្កតាតកណានុពទានគឺស្មើបានបញ្ជាក់ញាតញោមញឹកញយណាស់ហើយថ្ងៃនេះគឺអត់ចង់បញ្ជាក់ពីតកណានុពទានទៀតទេណាញោមដោយសារយកទៅចាក់នៅវិជុទៅយាយងស្ដាប់ទៅវិជន់តដែលប៉ុន្តែបើសិនទេខុសពីណាក៏រួចខុសបងយាយង
lời nói trong tờ xua tập chặt dần nhom chưa bị sát xua chặt tờ con sân tại tới trong sát bị thi cam con vốn rồi phải trong sát bị cô pho em xì nói dần nhom xua sẵn trong sát con dương người nói rồi trong sát cô pho em xì trong sát con người đang mong á à còn lời nói cứ sát tiêu con lên tiền hai mươi tiền bằng lại tiêu con lúc của bạn do tôi chặt tới cuộc sống môn môn nghiên tra nói dần nhom có sát tròn lời nói chặt con có sản ông cô trong sát con qua thấy ta là tới bị con qua à lấy bị che nhận nhau nói nhận nhau riêng sang cả ta tệ cái nào đâu cả tiền nhận nhau vô biết cùng rốt khuôn sẵn cùng rốt khuôn cùng rốt miền này tại dương vừa ở cột đặt chỉnh lo nói nhận nhau cùng rốt ở tia hoa thà non mùi sắc và đam miên cầm pi ngay cùng rốt khuôn nói nhận nhau non mùi sắc và đam miên cầm pi ngay cứ cầm pi ngay đâu nguyên mùi ngay sầm ra cầm nọ đăng tha ngày nước chật ngày đồng đâu tàu lần hai mùi sạp và đà hào non một hai một hai cùng buôn hai ưu sao sập hai miên hai trong coi một hai sầm ra cùng nọ đăng thật ngày nước cứ cùng rốt một hai hào non một năm pi từ đọc hai bay rồi học sập làm hai miên hai một hai sầm ra cùng nọ đăng thật ngày nước cùng rốt một năm hào chân biết cùng rốt cứ cùng nọ do ngày na đây sầm quan tha chật ngày trong coi sầm ra dương cùng nọ đăng cùng rốt một sạp và đà cái đấy cùng rốt một hai cái đấy cùng rốt một năm cái đấy đôi khi là ngày này cùng rốt bay nằm chấn giờ nhom đang ngắt tại ngày nít cứ chỉ thay cùng rốt khuất chỉ ta là bọc nhom lột và bọc là bọc nhom để qua bàn bạc bay chạy than bị lột nên càng bả lột móc o để dạ cao bay nằm lần ngày này mà nên bắt thì đã pro say từ học và cận ngày cận thay bị trai nó nhập nhom tỏ cận cả show bàn lường chấm như ai cũng nói đăng tâm là ngày nít cứ chỉ ngày cùng rốt khuất bay nằm bọc lột ngày đăng hai đại kỳ ở sầm qua tháng chia cùng rốt bịa tha cùng rốt đang nhẹ nhõm đòn pe da tuýt đà đà nâng như này tham mộc bị trả thiết cứ chlo ban đòn pe tuýt đà như này thật thưa ở cột ắt chẩn lóc bình lên ắt khoát chẩn lóc bình lên nát nhẹ nhõm dừng luôn bịa tầng ao nâng mau đây là tham bị che khăn đang mệnh tha bị thi cam nít cứ ao chặt chôn chia sang cả ta kẻ khả năng được tiền ai sang cả ta kẻ khả năng được tiền bèn đầm miên thuộc kia và ông được ao tai bịa nâng mau tha chỉ tin là dương vừa hai đồng cao tin nâng lọ hai đồng sọc nếu tôi ngày nên bọn thì đã pro say bom lô và bom cội bẩn chỉ đã cội bẩn đã bắt thì đã pro say tầng ao rồi lấp nát hơn con lô trong chun bay chun tập chun nông chậm nay tay sạch lời cả bạc ca hạt thạ bò được tha sập quần ao sào sấy tay sạch lời cả bạc ca hạt thạ bò được tha tận nước chun lời lốp ra bạc to tay to tự tiêu bị ọt ca miền tại ca vừa quanh tổng bình tiên nhà tiên tam để dạ lộn nẹt đầm điện sơn miền và sông chỉ thực hiện đôi ngày lần chân chân miền tại ca vừa quanh nhà tiên tam để dạ lộn nẹt đầm điện sơn miền và sông mười cốt tớ con cửa sọ lúc ai sửa lại khó tỏ phó phá ca đây chung bằng dường bằng hay thế này nên mà khơi nhật nhôm nơi rôn con dường khơi ta lọ lại đại xa nhôm chả đang con nông con nhôm miền vây cả đá mà sẽ đạp khó chờ và rôn con xem chỉ tu tớ khơi ta bạch trong ở vây nuôi chỉ riêng vây vây trong cầu chứ để còn mà sẽ đạp khó hay có ăn sâu miền ta đấy bằng ngày nó còn sâu miền ta đó miền là buôn bỏ đây nhật nhôm mình cháu để về vậy chẳng hai bàn tân than lớn tân tê và tị đá nông vì miên mũi tê và tị đá rót quan óc tê của quan miên tầm ao này tà ta miên là mũi thế để bàn tân hay tê và tị đá miên rót quan rót mền ao đời xa ấy đời xa dây dây nó sần sông cốt nó nằm lại nên dịch đây lõ nó bàn cháu chiều tà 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 ta chun cá quạt đục của con đục hạ để dịa bạc quạt đục dịa quạt mau đấy bàn lấy quạt châu sạp thò thì còn quay tóc cả trang đưa cả tên người na chụp vào đây bài năm rồi bao cái tên xong mà sạp kho của ngàn này chẳng mau trái là dừa dây bánh ngay nhớ khơi chẳng rõ nhẹ nhọc chưa bị sát cư bạc thông một bây đang bạch thông một bây vây mấy đường bây cả ta nó mà sạp kho trái đưa sạp vào kho thưa quân nhẹ nhọc mày ở trăm bạch là hô tao bạch thông một bây đưa chỉ riêng vây thế bè đầm biên cục thiê và ông trông trang và ca sầm đây là ca sầm xong lục quân đã nằm lay đây sự đây lọ miên ca ao tiêu là xa xa chừng là người ta yêu người nên đi ở trăm bạch là hốt đòi chắc bàn dương ta xong sao bàn thế ở trăm bạch là hốt đòi chắc bàn dương ta thua tiền bàn thế ở trăm bạch là hốt đòi chắc bàn dương ta chừng là người ta yêu người nên bàn thế ai có ở trăm bạch là hốt đòi ta chắc bàn dương mà sạp ho bàn tay nói nhẹ nhõm vây na có sạp thò bàn vây na có tờ sông sơ bàn khắc kỳ thai chết á để con chạy thái cả nam nhiên con tờ sông sơ lấy khai kỳ hào cả này gì
để con chia tha cả nam con tại hiện cả song sa lắc lại cái hào cả nà ta của cả nà được mến hay cả song sa đỏ xí ấy lọc cá thì con lưu sâu cái thai chứ nè à nó kỳ thai đó giờ dòng mình đẹp thai nè bên mình gì kỳ thai đó mình đẹp thai thế và ông lên phải chia tha nè cả song sa đỏ xí ba này nè ọt thế giờ dòng và ông tha đỏ xí ba cả song sa ao tay bà con đôi sờ má chi vô ca chỉ trong chỉ vật tao sờ má cầm bàn tắc ca nhiều tay và ông nên bị chết thành nhau từ sông sơ ro xin ban ở đây trong cổng thầy khai mày khuấy còn mà sạp thò bán một sông sơ ban chỉ là người ta khi mình đi ban đôi cái này rồi chạy nó mình chạm phải đòi chạy cho lại chạy luôn riêng ban ông mua từ chạy ở đây bé đầm miên bực kia và ông còn đây từ chạy không miên là hốt tao từ bay tìm mối chạy đầm bay tìm bên chạy để quên là thôi tìm bay chạy đầm chia từ câu chặt đời vây đôi lục dây lục ta chứ nè chặt sập bài sập nắng dương sập để chặt đời vây hai chặt đời rung riêng hai chặt đời vây hai đòi bê mũi tiết ập chạm bay rung chặt chân ban mà sần sầm sẽ đây đò ban để cử chặt đời con là thọ đôi con pro say ngày đi con pro say ngày đi dương rung nơi không may mắn tại dương chặt đời con là thọ e ở nhà quan tia của mũi đen đai cho con dây say không trọng tôn mất bài giờ anh tiêu điều sáng rung rì rẹt đẹp con chặt con tôn con bon con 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 chăm con yên con mất con bon con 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 đẹp son con chặt đẹp thì chà nhọt chân toàn đấy nhỉ nhóc toàn nắng toàn nhọt chân anh tiết đấy à lại lấy cơ phải chạy nhận nhau ông rừng ắt ma bị chẹt khăn đai tha sẽ cái đây là o lấy cơ ắt chạm bay toàn tại chẹt bàn dương sần sầm sẽ cái đây là o cả tư cứ bay mây nhưng còn nhiệt nhom ai sần sầm sẽ cái đây là o bàn ắt chia sợi sầm sợi đầu các thanh nhiệt nhom na tại sao cái đấy chưa được thông về để trầm nhiều tối cả là tòa tử chân bị chẹt nhiệt nhom chân này để đương sẽ cái đây là o dương trâu sần sầm dương trâu bẩm tinh đôi bắt thì đa pro sợi ngày này quạt miên nơi sầm má tết thế vô khơi tha miền tây ca thưa con nhà tiền tam để dạ lộn nẹt để miền sao đôi thay lên mùi cật tơ con của sao nâu ai sầm đại thao đào phật ca đây chân miền lâu và phục tục từ chỉ ta tục từ bàn bà sân chỉ dân thưa non lâu đặt tây ca lần tây ca thưa con nhà tiền tam để dạ lộn nẹt để miền sao miền chặt bệt thì cha miền của sao đầu dây đồng ta sa cả ba na nẹt là sa bàn chắc ông bao sao từ sao an từ đây cả sao kia sao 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 pram sao cùng bay sao đắp lâu chẳng lái để thuê cao tỉnh đấy cứ ăn ai sầm lại kho đòi con bạc ca đây chơi bao nhiêu bàn thế sen còn ai đo phật chun to tay còn mình ai đo chân sen còn to phật chun to tay còn đo cao tạm tí ca thuê con sần sầm của sao nhà tiên ta bị giận lục nẹt ở miền sao ấy chân song từ tiên mình miền đây ấy cao hơn tiên ca thưa con ao tiên nhà tiên ta bị giận lộn nẹt ở miền sơn miền ca ao nơi làm biết sự tiên cái đấy ca ao là thong mà tiền cái đấy ngày nếu cứ nhà làm quán pê là ghế con ao là thong mà tiền mình nếu cứ thì muốn đẹp thì khâu xong chậm rãi là đẹp và đẹp hai đấy cứ chăm bách thưa con mà lo kia chậm rãi đẹp và đẹp chỉ ca chăm bách đời xa con của sò phớm nên tại sao cả pi rìa rèn nó được tổng hợp rút bạ rắc trai mó tại rìa rèn đó là chẩm ra ở nơi bạc và rắc cứ ca chẩm ra ở nơi môn kia tha nơi thó là bác bạc đầm miên bộ thiết đầm bay cả pi rìa rèn nó được tổng ông bộ quan tả rãi ca là thần anh tự lai ai bò biết chiều trình ngài tử chân rung phía đăng máu bạ rắc trai mó tại rìa rèn đó là bên bạc và rắc cứ ca chẩm ra ở nơi bạc thó đầm bay rìa rèn nó được tổng ông bộ quan tả rãi ca là thần anh tự lai lo hái ban chia tam thì thi quan mùi mùi dương chạm bách tay ta chẩm ra ở bạc và rắc nâng cả ai thó đây đó bê lật ma chẩm ra ở bạc thó tê sân à và ông số thọ bắt ở nhiệt nhôm bàn sạc mày nếu cứ sắp sân tại ai thó nhiệt nhôm hào rung ai tin là vậy đó tên cao hồng đi ca ai thó mình miền lời bê đầm miền bực nhiệt và ông bà rộng bà bê sẽ cắt tê bà rin chỉ sạch để tê bà ta ca nó cứ sẽ cắt tê bà rin chỉ sạch để tê bà ta cứ sẵn chốc mong tu xua phép đầm miền bực nhiệt thập hành tê phép cơ bia bò phép bà ông là chùm ra ta ca ai tin là vậy tớ chỉ ca ai tin là bà giá ta ca ao nửa rốt ở vây tớ chỉ ca ao nửa rốt đọc bà xá ta chỉ ta ca tre o nơi ở vây tớ chỉ ca tre o đọc bà xá ta ca thươi chất dần đôi mà đấy tớ chỉ ca thươi chất to lọ bà xá bán vào ông trông trang và ca sầm tay to tên sở cạp tiêu đi chỉ sạch cho tiêu và ta rút nâng tiêu và ta tên mùi mới chặt cả ba tiếp hà
មនាងទេវតាទាំងឡាយមនាងសកទេវរាអ្នកចូលស្ដាប់តថាគតព្រះដ៏មានពភៈពីបុរាណមកលោកសំដែងទុកថាសัพពទានណੰធម្មៈទានណੰជានិតិសัพពរះសੰធម្មៈរុសោជានិតិតណហខយោសัพពទុក្ខੰជានិតិសัพពរតੰធម្មៈរតੰជានិតិមនាអ្នកទាំងឡាយការឲ្យទានដល់ប្រសើរគឺមានតែការឲ្យធម្មទានមួយគត់ទើបជាការឲ្យទានដល់ប្រសើរណែក៏យ៉ាងយ៉ាងចឹងថ្ងៃនោះយកស្រីចាស់ដើមប៉ុនគាត់ឲ្យទានដល់ប្រសើរហើយគឺការឲ្យលទ្ធការឲ្យលទ្ធនេះផ្លែកអំពីការឲ្យទានផ្សេងផ្សេងបើយកឲ្យអមិសទានប្រគេនចង្ហាន់ប្រសងបានប៉ុនដូចគ្នាប៉ុន្តែកម្រិតនៃប៉ុននឹងអត់បានដូចធម្មទានទេអត់មានទានអ្វីដែលឲ្យទៅបានផលច្រើនដូចធម្មទានទេទេណាញាតិញោមចឹងការឲ្យធម្មទានជាទានដល់ប្រសើរញាតិញោមបានស្ដាប់អាត្មាសម្ដែងបទទេសនារយៈកាល30នាទីឬ40នាទីយកជាគតិក្នុងការដាក់ទឿនក្រៅរំលឹកអប់រំខ្លួនយើងផងនិងយកជាគតិក្នុងការដាក់ទឿនក្រៅរំលឹកអប់រំទូមានព្រះបដងអាគុណលោកដំកូនចៅរបស់យើងផងកើតជាប្រយោជន៍តគ្នាទៀតញាតិញោមឃើញទេចឹងបុណ្យកសលបានរហូតបានព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងថាមានតែធម្មទាននេះទេជាការឲ្យដល់ប្រសើរទី2ព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងថារស់អវ័យការឲ្យរស់អវ័យមិនមានការមិនរយមិនឈ្មោះថាឲ្យដល់ប្រសើរក្រៅអំពីការឲ្យនៅរស់គឺបឋមនេះទេធម៌ទៀតឃើញញោមមានតែការឲ្យរស់គឺបឋមនេះទេដោយអាត្មាពុំសម្ដែងញាតញោមអញ្ចឹងណឹងហើយរស់នៃបឋមប្រសើរជាងរស់ដតៃផ្សេងផ្សេងដែលញាតញោមធ្លាប់លុបបើរស់សម្លកកោចាប់ឆាយមជូរយួនសន្លប់អីញាតញោមធ្លាប់លុបថាវាឆ្ងាញ់ពីមុនមកតែមិនឆ្ងាញ់ដល់បឋមទេណាញាតញោមបឋមឆ្ងាញ់យ៉ាងអត់យាយឆ្ងាញ់ញោមចាតែឆ្ងាញ់ហ៎អាយាយៗឃើញយើងស្ដាប់ពធអញ្ញឹមរីករាយជ្រះថ្លានឹងសិតតែជាអ្នកមកក្រេតជាជួចយកមកឲ្យជ្រុបនៃពធមានតម្លៃអញ្ចឹងបានព្រះអង្គថារស់ដតៃក្រៅអំពីរស់ពធអត់មានទេអោព្រះអង្គសម្ដែងទៀតថាការត្រេកអរដតៃក្រៅអំពីការត្រេកអរក្នុងធម៌ធម៌ទៀតបើតែអត់មានការត្រេកអរដតៃអ្វីក្រៅអំពីការត្រេកអរក្នុងធម៌នោះទេត្រូវត្រេកអរក្នុងធម៌នឹងជាការត្រេកអរដល់ប្រសាទបើត្រេកអរនឹងប្រពន្ធត្រេកអរនឹងប្តីត្រេកអរនឹងសវិញ្ញាណកាត់ក្រមសវិញ្ញាណកាត់ក្រមគោក្បៃបីសែនមកទៀតចាស់ស្ដែងចាស់បារណាំកូនចៅប្រុសស្រីដែលយើងត្រេកអរយើងមានឆានរៀងចាស់ស្លែងពេញចិត្តជាប់ជាប់ខ្លួនឯងមិនខត់តែយាយស្លែងពេញចិត្តជំពាក់ជាប់ជំពាក់ខ្លួនឯងនឹងថារបស់យើងនឹងការត្រេកអរដូចនេះមិនជាការត្រេកអរដល់ប្រសាទទេការត្រេកអរដល់ប្រសាទគឺការត្រេកអរក្នុងធម៌ហ្នឹងឯងខ្ញុំញោមចង់មួយទៀតតើការធ្វើចិត្តដូចម្ដេចទើបជាការធ្វើចិត្តដល់ប្រសាទគឺការហាត់ពុតលុបដំអប់រំចិត្តយើងឲ្យបានល្អស្ងប់សុខគឺហាត់ពុតលុបដំទាំងកាយទាំងវិជ្ជាទាំងចិត្តនេះឲ្យមានឲ្យបានស្ងប់សុខនៅក្នុងកម្មដ្ឋានចម្រើនវិបស្សនាសមតកម្មដ្ឋានដើម្បីឲ្យចិត្តនេះស្ងប់កុំឲ្យចិត្តនឹងវារវល់រវាយកុំឲ្យចិត្តនឹងវាលោភលន់ចង់បានរបស់គេកុំឲ្យចិត្តនឹងវាក្រោធខឹងកុំឲ្យចិត្តនឹងវាឈ្លានពេកចំណែនចង់ពីជាមួយអ្នកដទៃឲ្យចិត្តនឹងស្ងប់សុខយើងសពថ្ងៃញាតិញោមបើសិនជាយើងមានតែទ្រព្យសម្បត្តិញាតិញោមថាមានទ្រព្យតបានសុខមានទ្រព្យហើយមានកូនល្អតបានសុខមានកូនល្អហើយមានភរិយាមានស្វាមីល្អតបានសុខតែបើសិនតែមានភរិយាល្អមានស្វាមីល្អមានកូនល្អមានទ្រព្យច្រើនតបានសុខអាត្មាថាមិនបានសុខទេបានសុខតែមួយគណៈចិត្តតែប៉ុណ្ណោះមិនបានថាអញ្ចឹងបើមានកូនល្អតបានសុខចុះបើកូននឹងឈឺកើតទុកហើយយំកើតទុកមានទ្រព្យតបានសុខបើទ្រព្យនឹងវាបាក់វាបែកវាខូចគេលួចទៅទ្រព្យឡំបាត់បងទៅកើតទុកអត់កើតទុកស្វាមីល្អជាទីស្រឡាញ់តានឹងក៏ល្អអូយល្អស្រឡាញ់គាត់តាំងពីក្មេងមកកាន់ដៃព្រាមដែលឃើញតានឹងខលខូចមានឯនេះមានល្អអត់ទេល្អអីសម្ដីក៏ល្អអេរិយាបាត់ទុនព្រឹងបែបណាឯងព្រាមភាសាក៏ល្អនោះល្អពេកប៉ិនដល់តានឹងក៏ស្លាប់បាត់បង់ជីវិតចាក់ចោលយើងមុនទៅអាទុកនឹងខ្លាំងដែរខ្លាំងកញ្ញាញោមចឹងបានព្រះអង្គថាត្រេកអរអញ្ចឹងធ្វើចិត្តយើងអញ្ចឹងអត់បានសុខទេមានតែការធ្វើចិត្តឲ្យស្ងប់សុខចំពោះបធពិចារណារឿយរឿយនៅក្នុងបធដើម្បីចិត្តនឹងស្ងប់មូលទៅបានសេចក្តីសុខចឹងញាតិញោមថ្ងៃនេះយើងឲ្យនរោបធមិនហ្នឹងចង់និយាយរឿងរោបធទេការចែកធម្មទាននេះគឺជាការចែកនៅទានដល់ប្របីលើសពីការឲ្យនៅទានអ្វីៗទាំងអស់
អមិសទានដែលយើងចំណាយទិញនៅធនធានផ្សេងៗអត្ថបរិខាផ្សេងៗអស់រាប់ពាន់ដុល្លារព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងថាប៉ុនបានដូចគ្នាប៉ុន្តែមិនស្មើនឹងធម្មទានទេមានតែការឲ្យធម៌ទេស្ដាប់ដើម្បីឲ្យកើតនៅបញ្ញាកុំឲ្យការប្រព្រឹត្តរបស់យើងនឹងប្រព្រឹត្តវាចាប្រាជ្ញានៅអំពើជាកុសលប្រព្រឹត្តនៅអំពើជាអកុសលផ្សេងៗអាស្រ័យទៅតាមមាននៅអវិជ្ជាជារឿងគល់ បើសិនជាយើងបានស្ដាប់នៅពធការនៅបញ្ញាមិនមាននៅអវិជ្ជាម្លេះសពបាបអកុសលផ្សេងៗនឹងអត់កើតមានទេញាតិញោមតើយើងបានស្ដាប់បានសិក្សារឿយៗបញ្ញារបស់យើងមានអញ្ចឹងទើបយើងយល់ត្រូវយើងដូចម្ចាស់ដើមប៉ុណ្្នឹងអញ្ចឹងយល់ថាញាតិញោមពុទ្ធបរិស័ទអញ្ចឹងដូចគ្នាទាំងអស់ញាតិញោមពុទ្ធបរិស័ទនឹងម្ចាស់ដើមប៉ុណ្្នឹងសត្វតែយល់ថាខ្ញុំប្រកាសណាធ្វើបុណ្យពិតជាបានប៉ុន ខ្ញុំប្រកាសណាសន្សំនូវគុណតម្លៃនៃសេចក្តីល្អផលល្អនឹងឲ្យមកវិញគឺសុខនឹងចម្រើនអញ្ចឹងញោមយល់ថាការធ្វើបុណ្យពិតជាបានបុណ្យធ្វើបានពិតជាបានសន្សំនូវគុណតម្លៃនៃសេចក្តីល្អផលល្អឲ្យមកវិញគឺសុខនឹងចម្រើនស្ដាប់ព្រះធម៌ទៅពិតជាចម្រើននៅបញ្ញាជាក់ជាប្រកបដោយការយល់ឃើញត្រូវដូច្នេះបានជាញាតិញោមប្រុសស្រីទាំងអស់ ខំប្រឹងលះបង់នៅហេរញ្ញៈលុយកប្រកាលះបង់នៅពេលវេលាដែលមានតម្លៃត្រារុកនិងប្រព្រឹត្តធ្វើពិធីបន់នីវេលាឱកាសគ្រានេះការសន្សំសេចក្តីល្អបានល្អធ្វើអត្រាបានអត្រាយ៉ាងម៉េចព្រះដែលមានពុទ្ធិព្រះអង្គលើកឡើងទីមកពីយល់បរិស័ទទាំងអស់សម័យពុទ្ធកាលមានជនទាំងឡាយ៣នាក់ព្រះអង្គលើកជនទាំង៣នោះមកប្រៀបធៀបជនមួយនោះ មានស្លាកកាលកើតជាមនុស្សមិនទាន់លើកអតីតនិទានប្រកបទេលើពី២បច្ចុប្បន្ននឹងជន់ទៅ៣នោះណាមកមួយមកកើតជាក្អែកមួយទៀតទៅកើតជាប្រពន្ធនាងសំពៅឯមួយទៀតបានមកបួសក្នុងកសាសនារបស់ព្រះសម្មាសម្ពុទ្ធជន់មួយដែលទៅកើតជាក្អែកទៅនោះបានមកកើតជាក្អែកជាសត្វតិរិឆានញាតិញោមផ្លូវមកកកវេហាធំធេងប្របណ្ណាប៉ុណ្ណៃអត់ហើយជូនមហាជូនវេលឆ្នាំដល់កំពុងតែឆេះ ឆេះទៅវាអណ្ដែតទៅខ្សែផុសទៅលើអាកាសទៅញាតិញោមវេលឆ្នាំនោះផុសឡើងទៅអាក្អែកនោះផ្លូវមកកកពេលមិនហោះគឺទៅហោះចូលក្នុងវេលឆ្នាំនោះភ្លើងឆេះតិចទៅបានពិខុសទាំងឡាយឃើញអញ្ចឹងទូលសួរព្រះព្រះអង្គអត់ទាន់សម្ដែងទេព្រះអង្គលើកំពីរឿងមួយទៀតព្រះអង្គថាមនុស្សកកទាំងឡាយពិខុសទាំងឡាយដើរទៅជួបនឹងពិខុសមកក្រុមទៀតយករឿងមួយទៀតយកមកទូលព្រះទៅផាន់ទេភគវិបានបិទព្រះអង្គលើចម្រើនខ្ញុំព្រះអង្គបានឡើងជិ
អត់ទៅមុខក៏មិនទៅមុខទៅកាលក៏មិនទៅកាលគឺនៅកណ្ដាលហ្នឹងហើយក៏នាំគ្នាចាប់ស្លាកគិតថាមានមនុស្សកាលកណ្ដីនៅក្នុងហ្នឹងចាប់ម្ដងជាពីរដងម្ដងជាពីរដងសម័យដើមបើសិនជាគេចង់ដឹងថាអ្នកណាជាមនុស្សកាលកណ្ដីមនុស្សកាត់គឺគេធ្វើគេចាប់ស្លាហ្នឹងហើយញាតិញោមចាប់ម្ដងទៅលោកប្រពន្ធនាយស្ទាយនាយសំបើទាំងពីរដងទៅលើប្រពន្ធបោះខ្លួន3ដងទៅលើប្រពន្ធបោះខ្លួនចាប់3ដងនឹងក៏ត្រូវលើប្រពន្ធបោះខ្លួនដាច់ចិត្តទម្លាក់ប្រពន្ធបោះខ្លួនចងបោកនៅក្រាទម្លាក់ពីលើសំបើនឹងចូលក្នុងសមុទ្រនឹងទៅសំបើនឹងធ្វើទៅតាដល់ទៅមុខតទៅទៀតធម្មតាបើអត់ទម្លាក់ទេសំបើនឹងនៅកើងក្រាសមុទ្រនឹងទូលសួរព្រះអញ្ចឹងតើហេតុអីបានជាអញ្ចឹងព្រះអង្គបើអត់សំដែងទេមានប្រខុសមកក្រោមទៀតបើទូលថ្វាយព្រះអង្គក៏តាមទេតែកវិបបិតព្រះអង្គនឹងចម្រើនខ្ញុំព្រះអង្គឃើញពិខុសទាំងឡាយ7អង្គនិមន្តកោចោបណ្ណបាហើយដល់ពេលដល់ម៉ោងឆាន់ក្តៅពេកចូលឆាន់នៅក្បែរក្នុងរូងថ្មមួយចូលឆាន់ឯហ្នឹងគុំមឡុកតិចនៅក្នុងរូងថ្មហ្នឹងស្រាប់កំពុងតែឆាន់ថ្មហ្នឹងដល់រមៀលមកពីណាមកដុំធំបាត់មាត់រូងហ្នឹងចិត្តលោក7អង្គនោះចេញអត់រួចអត់ចង្ហាន់អ្នកណាទីក៏អត់ចេញដែររយៈការ7ថ្ងៃក្រោយបានថ្មហ្នឹងវារមៀលចេញខ្លួនឯងវិញតើរឿងហ្នឹងហេតុអីព្រះអង្គបានព្រះដំណឹងពុភាព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងអំពីបកកម្មសត្វខែទី1ហើយដៃបានជាអាកាសវេហាធំល្វឹងល្វើយើងប្រមហើយើងមហើចូលរំលែកឆ្នាំកំពុងតែឆេះបានព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងតែមនីលខុសទាំងឡាយកាលពីអតីតជាតិកែកហ្នឹងកើតជាពិនិត្យជាកសិករអ្នកធ្វើស្រែចម្ការបលឹងឡើងដាក់គោចេញពីផ្ទះអាហ្នឹងនិយាយពីរឿងកម្មហ្នឹងញាតិញោមបើយើងសន្សំសេចក្តីល្អបានល្អធ្វើអាក្រក់បានអាក្រក់ដូចញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់យល់តែស្ដាប់ធម៌ចម្រើននៅបញ្ញាយកម្ចាស់ដើមពុទ្ធយល់តែធ្វើសង្កតាតេកណានុពទានបន់កសលនោះនឹងអាចសម្រេចផលដល់បពការីជនមានលោកអពុកគុណបើជាប្រធានជីតាគុណបើជាប្រធានយល់ឃើញអញ្ចឹងព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងពីបពការនៅ
អ្នកដែលមិនជឿក៏ព្រះអង្គសម្ដែងក៏ជឿដែរព្រោះឃើញទឹកពីជាក់ស្ដែងអញ្ចឹងសម្ដែងបញ្ហាបើមិនជឿទៀតព្រះអង្គសម្ដែងបញ្ហាឲ្យរឹតទៅយកចាក់ខ្លួនប៉ិនតែសត្វមុនទាំងឡាយណាដែលព្រះអង្គមុននឹងសម្ដែងផងគឺសត្វតែជាសត្វដែលមាននិស័យហើយមុននឹងព្រះអង្គទៅសម្ដែងប្រោះតើសត្វនោះមាននិស័យនឹងព្រះអង្គសិនបានព្រះអង្គទៅសម្ដែងតែអាត្មាសម្ដែងថ្ងៃនេះណាញាតិញោមញាតិញោមច្រើនអាត្មាមិនអាចមើលនិស័យញាតិញោមដឹងទេមិនដឹងតែញាតិញោមណាចូលចិត្តស្ដាប់ធម៌យឺតញាតិញោមណាចូលចិត្តស្ដាប់ធម៌លឿនញាតិញោមណាចូលចិត្តស្ដាប់ធម៌ជ្រៅញាតិញោមណាចូលចិត្តស្ដាប់ធម៌រះមិនសូវដឹងទេម្ល៉េះហើយសម្ដែងទៅតាមបតីរបស់អាត្មាបើញាតិញោមស្ដាប់បានញាប់ពេកព្រោះលោកមិនដឹងមកពីណាសម្ដែងបាច់ឯងស្ដាប់មិនទាន់ផងដល់សួរទាន់ដែរអត់អាចឆ្លើយទៅទាន់ចេះឆ្លើយទាន់គេទៅក៏អញ្ចឹងណាញាតិញោមបើអត់ទាន់ប្រាប់ទៅអត់ទាន់សារកសែតមកវិញព្រោះអត់អីទេព្រោះនេះມັນយកទៅចាក់ឯងញាតិញោមទេតាអញ្ចឹងអាចសារមកក្រោយវិញបានអញ្ចឹងគឺបងសំដែងទៅវិខុសទាំងឡាយអង្ការពីដើមកែកនោះណាដែលហែចូលវិញឆ្នាំនោះផ្លូវមកកកោវាអត់ហើហើយចូលវិញឆ្នាំវាឆេះងប់នោះដោយសារអង្ការពីអតីតកមកកែកនោះជាពិនិត្យជាកសិករអ្នកធ្វើស្រែចម្ការកលឹមឡើងដាក់កូនចេញពីផ្ទះទៅដើមដល់តែតឹមដាក់គ្នាមកព្រឹកទៅថ្ងៃត្រង់ហើយអត់ព្រមដាក់ចេញពីនឹងគ្នាវាអត់កម្លាំងមកព្រឹកហើយតែញាតិញោមដល់អត់កម្លាំងវាអត់ដើរទៅទៀតវាសក់ចិត្តដេកអញ្ចឹងញាតិញោមដេកវាអត់ដើរទៅមុខទៀតពេលណាច់នោះខឹងកសិករនោះខឹងទៀនគាត់ផ្ដៅមកវាយកូននោះវាយវាយយ៉ាងណាក៏វាអត់ឡើងរឹតតែដេករឹតតែដេកដាក់ខ្លួនឡើងដេកខ្មាំងរបស់ញាតិញោមអត់ងើបទេដេកតាំងនឹងជាប់នឹងថ្នាំនឹងអត់ព្រមងើបទៅណាទេដល់ហើយខំវាយមងើបឯងមងើបយកកលួនចុះមកចាក់យកក្បាត់ស្ងៀមរបស់គាត់នឹងចុះមកចាក់កូននឹងចាក់ឲ្យអត់ងើបទៀតខំអាកូននឹងមែនតែនចាក់កូនងើបវាយកូនងើបទៅទាញសាំងទាញណែអោះទាញបាងមេឆើច្រើនមកយកមកកោដកកូននឹងទៅរស់ណាញាតិញោមព្រោះវាយកូនងើបអាចចាក់ឲ្យកូនប្រងើបទៀតដកទៅរស់នឹងដល់ដកទៅគ្នាស្លាប់អស់កម្លាំងផងអីផងទាំងគ្នាប្រឹកហើយស្លាប់ទៅនេះអាកម្មប៉ុណ្ណឹងញាតិញោមអាកម្មប៉ុណ្ណឹងបានជាកើតមកជាតិរិឆានហើយនោះណាញាតិញោមរួចពីអបាយពូពួនមកកើតជាតិរិឆានហើយនៅតែកិច្ចអត់រួចទេជាតិចុងក្រោយនោះមុននឹងបានកើតជាមនុស្សកើតជាក្អែកនឹងនៅតែហើយចូលវេលឆ្នាំទៀតឆែកផ្លូវមកកកក៏មិនបានមិនហែមកមកហើយចូលវេលឆ្នាំនេះអានោះសត្វមានហែកបានកើតចេញជាផលអញ្ចឹងដូចញាតិញោមម៉ែមកអាត្មាអញ្ចឹងណាដែលបានជួបស្វាមីល្អមានផ្ទះធំតំណខ្ពស់មានកូនប្រកបដោយធម៌ថាញោមចាស់ដើរប៉ុនសោះគាត់មានរូបសម្បត្តិសំរងស្អាតបាទមានការងារត្រឹមត្រូវប្រកបដោយធម៌មានចំណេះដឹងគង់គង់មានកូនប្រកបដោយធម៌សួរថាមានហេតុពីកណ្ដាលមកយ៉ាងម៉េចញាតិញោមសិតតែបានសន្សំសេចក្តីល្អហើយបើមិនបានសន្សំសេចក្តីល្អមិនបានកើតក្នុងតកលគង់គង់អញ្ចឹងទេមិនមានចំណេះចេះដឹងមិនកើតក្នុងតកលឧត្តមប្រសើរអញ្ចឹងទេទៅកើតក្នុងតកលថោកទាបក្រោកសត្វអត់ឃ្លានលំបាកតោកយ៉ាវេទនាញាតិញោមមើលមនុស្សខ្លះកើតមកប្រេះដេកទៅនឹងសម្រាមដេកទៅនឹងកំណត់សម្រាមលើកដៃសពះសុំទៀនតាមសញ្ញាផ្ទះអ្នកដតីយើងឲ្យចំណៃល្អទៅកាលពីប្រហែលឆ្នាំមុននៅកន្លែងកំណត់សម្រាមស្ទឹងលេងជ័យញាតិញោមឃើញតាមួយឆ្លៀកខោផ្លៃគាត់អាយុប្រហែលតុង40ជាងខ្មៅអាត្មាខ្លងឃើញនៅនឹងយើងគាត់ដេកទៅកំណត់សម្រាមនឹងទេញាតិញោមហើយបើសិនជាយើងហុចបាយល្អទៅឲ្យគាត់មកប្រអប់គាត់អត់ហូបឯអាបាយនឹងគាត់ទុកអាបាយយើងឲ្យគាត់នឹងទុករហូតដល់ស្អុយគាត់យកអាបាយស្អុយរបស់គាត់ពីមុនមកយកមកហូបឲ្យបាយល្អក៏អត់តាន់ហូបភ្លាមនោះទេទុកអាបាយល្អនឹងរហូតដល់ស្អុយបានគាត់ហូបសួរថាហេតុអីបានគាត់មិនចេះហូបបាយល្អដូចយើងហេតុអីបានគាត់មិនតរអាកន្លែងល្អល្អដូចយើងវាសត្វតែមានហេតុពីកណ្ដាលមកចឹងញាតិញោមណាកម្មនឹងវាតាក់តែងមកចឹងកម្មាំងសតិវិកចតិហើយណាប់បរិយកតាយាកម្មនឹងបែងសត្វទៅម្ដងយើងទៅសត្វណាសន្សំសេចក្ដីល្អបានច្រើនតាក់តែងសត្វនឹងឲ្យទៅកន្លែងល្អទៅកូនណាចៅណាដឹងគុណរលឹកគុណតបគុណមាតាបិតាជាមនុស្សប្រកបដោយធម៌តាក់តែងសត្វនឹងឲ្យទៅតកូនប្រកបដោយធម៌ទៅទៅជួបជាមួយម្ដាយប្រកបដោយធម៌អញ្ចឹងទៅណាញាតិញោមហើយបើអាកូនណាកាលពីជាតិមុនមិនដឹងគុណមិនរលឹកគុណបែងតបតបធាក់ម៉ែឪរួចពីអបាយមកកើតជាមនុស្សកើតក្នុងតកូនដែលមិនមានសុភមង្គលញាតិញោមឃើញតកូនខ្លះមានទ្រព្យមែនប៉ុន្តែរកសេចក្ដីសុខអត់ឃើញទេប្តីឈ្លោះប្រពន្ធឈ្លោះប្តីបែកកូនតក់ចៅជេរបចៅឈ្នាមនេះគ្នាហ្នឹងអត់បានសក់ខ្លប់គ្រឿងចឹងមែនអត់មានអត់មានកើតអាហ្នឹងវាសិតតែមានហេតុពីកណ្ដាលមកចឹងចុះហេតុអីបានយើងកើតមកក្នុងតកូលក្រោមសក់អត់ឃ្លានល្មមកើតក្នុងតកូលមកជុំល្មមសេចក្ដីសុខរបស់យើងមានស្ងប់អត់ដែលចេះឈ្លោះតក់តែងខ្វែងកំណត់ប្តីប្រពន្ធកូនចៅអីមិនដែលចេះឈ្នាមនេះជាមួយញាតិមិត្តជិតខាងអីទេ
ើងអាចរកសំតាមធម៌សិទ្ធិតាមហេតុពីកណ្ដាលមកអ្នកខ្លះគ្នាកើតមកជាមនុស្សដូចយើងដែរហេតុអីមិនបានស្អាតដូចញោមមើលម៉ែម៉ែខាងនោះអីស្អាតស្អាតហ្នឹងមើលញោមមិនមិនចាញ់កំងទៅប្របីទៅដល់អីម៉ែស្អាតអីយើងចាស់ចាស់ស្អាតពីគុណធម៌ចាស់ហេតុអីបានអ្នកខ្លះកើតមកមិនបានស្អាតដូចគាត់អាញោមមកមិនបានសំអញ្ចឹងអ្នកខ្លះកើតមកខ្ញុំមកលើខ្លួនហ្នឹងញោមមកកញ្ញាទៀកកញ្ញាសក់កញ្ញាកំងហើយសាច់ឈៀងដាក់ថ្មីទៀតអញ្ចឹងមានទេវាអក្រក់នឹងដោយសារអីសាមានហេតុទីកណ្ដាលមកអ្នកខ្លះគេថាមិនហេតុបន់បាបអីទេពីគាត់មកពិសេសអាឡើងមកពិសេសចុះបើអ្នកខ្លះម៉ែឲ្យសល់ឈ្មោះដូចជនជាតិចុះកូនកើតមកខ្មៅកញ្ញាកំអ្នកឯងអានសែនអីតែម៉ែដល់យកម៉ែឲ្យសល់ស្គូបើថាសែម៉ែឲ្យសល់ស្អាតពីព្រោះតកតាម៉ែឲ្យនោះសែនោះសល់ដៃចុះបាច់បានម៉ែឲ្យស្អាតកូននឹងមកអក្រក់កញ្ញាកញ្ញាតម្លែឯងដោយសារវិកម្មពីបព្វជិតមកបានសន្សំអញ្ចឹងអញ្ចឹងបើអង្គសម្ដែងទី1នឹងចាំញាតិយកមើលទី1គឺក្អែកនឹងទៅហៅចូលរវេលឆ្នាំនឹងដោយសារមានហេតុពីកណ្ដាលមកអញ្ចឹងស្រាប់តនេះមិនញាតិយកហេតុបកក្អែកនឹងពីដើមមកជាស្អីជាកសិករជាអ្នកជួដល់ស្ទុំចាំជីវិតដល់ពេលដុតគោទាំងរោងហ្នឹងដុតសម្លាប់ជីវិតគេទាំងរោងហ្នឹងដល់ពេលមួយទៀតណែប្រពន្ធនាយសំពៅនោះហេតុអីបានជាគេប្តីខ្លួនឯងទៅញាតិយកប្តីខ្លួនឯងចង់ប្រពន្ធនឹងទម្លាក់ពីលើសំពៅបើសិនជាអត់ទម្លាក់ប្រពន្ធនឹងចោលទេវាស្លាប់ទាំងអស់គ្នាហ្នឹងព្រោះសំពៅនឹងវាអត់ទៅមុខទៅហើយទៅមុខកំទៅទៅក្រោយកំទៅមកគឺកណ្ដាលសមុទ្រនឹងទៅហើយចាំលោកក្នុងនោះតាមប្រសពទាំងលោករាប់រយអ្នកនោះបើមិនទម្លាក់នាងនឹងចោលទេត្រូវស្លាប់ទាំងអស់គ្នាអញ្ចឹងដាច់ចិត្តទម្លាក់ប្រពន្ធខ្លួនឯងចោលកណ្ដាលទឹកកណ្ដាលសមុទ្រនឹងហេតុអីនាងនឹងបានជាមានកម្មអញ្ចឹងដោយសារអង្ការពីអតីតមកចាំមើលអតីតរបស់នាងក្នុងនោះញាតិញោមតែទៀតចាប់បានញាតិញោមហើយទីទៀតដល់ទីទៀតចាំពីអតីតមកនាងនឹងចេះញាតិញោមនាងមាននាងកើតមកក្នុងជាតិនឹងជាប្រពន្ធរបស់ពីនិចម្នាក់ប្រឡំឡើងពីនិចនឹងចេញតរស៊ីនៅក្រៅបាត់ទៅទៅកាប់អស់ទៅស៊ីស្នួលគេទៅដកទៅស្ទុំបាត់ទៅប្រពន្ធនៅផ្ទះនេះឲ្យតែថ្ងៃបន្តិចដាំបាយយកបាយនឹងយកទៅឲ្យប្តីប៉ុន្តែនាងនឹងកើតមកជាតិនឹងមានឆ្កែមួយថាស្រឡាញ់នាងមួយស្រឡាញ់នេះអានឹងសឹកមាននិស័យណាញាតិញោមញាតិញោមខ្លះកំខឹងឆ្មាតាមយើងទៅណាក៏ឆ្មានឹងតាមទៅណាក៏ឆ្កែនឹងតាមទៅណាក៏អាសត្វនឹងតាមអានឹងនិស័យរបស់វាជាមួយយើងមកកំខឹងវានាងនឹងចឹងដែរទៅណាឆ្កែនឹងទៅតាមទៅស្កានបាយឆ្កែរត់តាតាតាទៅស្កានបាយទៅងូតទឹកឆ្កែនឹងទៅតាមទៅដល់កន្លែងងូតទឹកដើរទៅណាឆ្កែនឹងទៅនឹងទៅណាឆ្កែនឹងទៅតាមរហូតបានអ្នកស្រុកទាំងអស់នឹងគេថាអើថ្ងៃណាត់នាងព្រៀងបានចេញតបបាញ់សាប់ទៀតហើយបានបោកចេញតបបាញ់ទៅចាប់សាប់ទៀតហើយគេថាឲ្យនាងនឹងថានាងព្រៀងប្រុសចេញតាមមានឆ្កែតាមរហូតដោយអ្នកបោកបាញ់ដែរដល់ថ្ងៃនឹងនាងអន់ចិត្តអញទៅណាឆ្កែនឹងទៅតាមទៅណាឆ្កែនឹងទៅតាមទ្រាំបានថ្ងៃនឹងនាំតើទៅយកបាយទៅឲ្យប្តីតាមសពមួយដងអញ្ចឹងដល់ឲ្យយកបាយទៅទៅដល់មាត់ជ្រុកហើយឆ្កែនឹងបាក់ដៃមកឆ្កែមកដល់ឆ្កែមកចាប់ឆ្កែនឹងចងជើងចងដៃហើយរុញទម្លាក់ជ្រុកនឹងឲ្យស្លាប់ទៅហើយឆ្កែនឹងធ្លាក់ចូលក្នុងជ្រុកទៅនេះអាកម្មប៉ុណ្ណឹងញាតិញោមបានបកកើតជាតិនឹងមកបកកើតជាប្រពន្ធពីនិចងាយសំពៅនឹងគេចាប់ចងដៃចងជើងទម្លាក់ចូលទឹកសមុទ្រនោះណាញាតិញោមឃើញទេសត្វតែមានកម្មមកអញ្ចឹងញាតិញោមហើយគួរឲ្យខ្លាចទៅកម្មនឹងញាតិញោមណាញាតិញោមខ្លាចកុំប្រព្រឹត្តក៏បែធ្វើខ្លួនយើងឲ្យបានល្អព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងកុំថាឡើយដល់យើងបំបាក់ជីវិតមនុស្សញាតិញោមជីវិតសត្វជីវិតមួយស្មើនឹងជីវិតយើងមួយដែរសំបីតែសត្វគ្នាមិនមាននៅធម្មសញ្ញាសម្រាប់សង្កត់ដល់ថាអ្នកនេះជាម្ដាយខ្ញុំអ្នកនេះជាឪពុកខ្ញុំដែរយើងមានធម្មសញ្ញាសង្កត់ដល់ថាអ្នកនេះជាម្ដាយអ្នកនេះជាឪពុកអ្នកនេះជាបងអ្នកនេះជាកូនអ្នកជាកូនអ្នកជាចៅតែសត្វគ្នាអត់មានធម្មសញ្ញាសម្រាប់សង្កត់មែនប៉ុន្តែគ្នាស្រឡាញ់ជីវិតរបស់គ្នាដែរស្រឡាញ់ដូចយើងអញ្ចឹងញាតិញោមស្រឡាញ់ដូចយើងអញ្ចឹងហើយបំមានកូនកូនមិនទាន់ធំល្មមដូចជាសាក់បាក់សៃអីគ្នាទៅរកចំណីរកអីមកបញ្ចុកដែរញាតិញោមធ្លាប់ឃើញហ្នឹងឃើញតោះទៅរកចំណីមកបញ្ចុកទៅរកសាក់នេះនោះសាក់នោះចំណីនេះចំណីនោះផ្លែឈើយកមកបញ្ចុកកូនហ្នឹងគ្នាក៏ស្រឡាញ់កូនគេដូចយើងអញ្ចឹងដែរយើងយើងស្រឡាញ់កូនយើងអញ្ចឹងដែរគេក៏ស្រឡាញ់ជីវិតគេដូចយើងស្រឡាញ់ជីវិតយើងអញ្ចឹងដែរបើយើងបំបត្តិជីវិតគេត
តើសេចក្តីទុករបស់គេមានប៉ុណ្ណាដែលគេបែកបាក់ប្រោះប្រាសនារីម្ដាយបែកបាក់ប្រោះប្រាសនារីឪពុកបែកបាក់ប្រោះប្រាសនារីប្អូនបែកបាក់ប្រោះប្រាសនារីកូនបែកបាក់ប្រោះប្រាសនារីចៅរបស់គេបើយើងបំផែកគេជាតិនឹងយើងបានបង្កើតជាមនុស្សក៏យើងរស់នៅអត់បានសុខក្នុងរមណីយដែរបែកបាក់ប្រោះប្រាសនារីដូចគ្នាចឹងដែរមានអ្នកខ្លះគ្រាន់តែកើតមកភ្លាមតាំងឃើញពលិលថ្ងៃផងក៏ទៅវិញបាត់អ្នកខ្លះកើតមកខ្លួនកំពុងប្រឡង8 9 10ក៏ស្លាប់ចោលម្ដាយចោលឪពុកបាត់អ្នកខ្លះខ្លួនកើតមកម្ដាយឪពុកស្លាប់ចោលបាត់ក៏មានលំបាកតោកយ៉ាងវេទនាសត្វតែមានហេតុពីកណ្ដាលមកចោះដល់ប្រខុសអំពើឡលហេតុអីបានជាថ្មនឹងវាអនុមមកបាត់រូងនឹងនឹងមកពីណាថ្មនឹងញាតយំមកពីបាញ់វិញហត់ចូលឆានទៅក៏ចូលទៅក្នុងរូងនឹងថ្ងៃក្ដៅផងចូលក្នុងរូងនឹងចូលទៅឆានមនុស្សទៅជាអន្តិចដល់ចូលទៅថ្មវាមានមកបបាត់អាមាត់រូងនឹងបានឲ្យចេញទៅរួចញាតយំចង់អ្នកស្រុកឯណាគេមកទាញគេកោះថ្មនឹងក៏វាអត់ល្បាយដែរប៉ិនដល់7ថ្ងៃក្រោយវារត់ចេញខ្លួនវាថ្មនឹងវាមានចេញខ្លួនវាតែវាសាច់ញាតហែកចឹងពីកណ្ដាលមកពីខុប7អង្គនឹងចេះញាតយំជាក្មេងខ្វៀលគោតែខ្វៀលគោតាមធម្មតាអញ្ចឹងដល់តែឃើញសត្វក៏ប្រុសអូយរត់រត់ដេញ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 ក៏ប្រុសនឹងវាចូលក្នុងរូងនឹងញាតយំដល់ចូលក្នុងរូងនឹងនាំគ្នាយកណែស្នប់យកស្អីយកទៅញុកអាមាត់រត់នឹងកុំឲ្យសត្វនឹងចេញរួចដល់សត្វនឹងញាតយំហើយវាអត់នៅក្នុងអារត់នឹងរត់ទូតែមួយវាស៊ីស្អីក៏អត់មានអីស៊ីនៅក្នុងនឹងអត់មានអីស៊ីស្គមប្របាក់7ថ្ងៃក្រោយវាមកឃ្វាលគោដល់កន្លែងនឹងទៀតស្រាប់វិញដាក់ព្រួយកន្លែងនោះអើយយើងកាលមុនយើងដេញកប្រុសដេញកប្រុសរត់ចូលក្នុងរំនោះរំក្បែរបែរនោះយើងនាំវារមើលយើងដកញប់រយៈកាល7ថ្ងៃហើយ7ថ្ងៃក្រោយវាមកឃ្វាលដល់កន្លែងនឹងទៀតព្រោះឃ្វាលគោអាត្មាក៏ឆ្លងឃ្វាលដែរថ្ងៃនោះបើថាទៅឃ្វាលកន្លែងនេះស្អែកដល់អត់ទៅនឹងទៀតទៅកន្លែងអូនផ្សេងទៀតបើថ្ងៃនោះទៅអាអូននេះហើយស្អែកទៅផ្សេងទៀតព្រោះដូរកន្លែងរហូតដើម្បីឲ្យគោមានស្មៅស៊ីក្មេងទៅ7នាក់នោះចឹងដែរគ្មានទៅកន្លែងនឹង7ថ្ងៃមុនអត់មកដល់កន្លែងនឹងទៀតទេ7ថ្ងៃក្រោយបានមកដល់កន្លែងនឹងទៀតនឹកឃើញអើយើងបោកដេញកប្រុសរត់ចូលក្នុងរុំយើងយកស្អីញក់គ្នា7ថ្ងៃហើយតទៀងអាស្នប់នឹងមកញញំទៀងមកអាកប្រុសនោះវារូនចេញមកញញំលូនចេញមកតដាបអត់អីស៊ី7ថ្ងៃហើយសឹងដាច់ខ្យល់ហើយកប្រុសនឹងអាណិតគ្នានាំគ្នាយកកប្រុសនឹងយកតរអាកដោប្រៃស្រោយរស័កស្អីឲ្យស៊ីទៅកប្រុសនឹងរស់ឡើងវិញប៉ុន្តែអាកម្មដែលញក់គ្នា7ថ្ងៃហើយញញំមកបានមកកើតជាតិនឹងកើតជាមនុស្សហើយបានមកបួសក្នុងសាសនាព្រះអង្គហើយក៏កម្មនឹងអត់រួចដែរញាតិយងកម្មនឹងតាមយើងចិនិចណាញាតិយងកម្មទាជាតោកម្មយោនីកម្មបានធុកម្មបរិសារណោយ៉ាងកម្មង្គរិសានេះកលយាណังវាបាបការីវាតសតិជាតោពវិសតិកម្មនឹងតាមជាប់យើងចិនិចយើងទៅដល់ណាក៏កម្មនឹងតាមដែរយើងយកទៅអត់បានតែទ្រពយកទៅអត់បានតែកូនទេញាតិយងតែប៉ុននឹងបាបដែលយើងបានប្រព្រឹត្តតាមយើងជាប់ចិនិចយកទៅអត់បានរាល់ថ្ងៃយកទៅអត់បានតែស្វាមីយកទៅអត់បានតែធរយាយកទៅអត់បានតែបុតយកទៅអត់បានតែទ្រពទេមានញាតិញោមណាស្លាប់ទៅផ្ដាំកូនណាបើរួចឯងដាក់មិញមាសដាក់ជាលដាក់កវលពេជ្រអីឲ្យម៉ែមកត្បូងពីត្បូងអីមកដាក់តាមកប៉ាល់ក្រាន់តែញុំកុកអីតាមផ្លូវនេះដាក់គេលុកនំកុកតាមផ្លូវទៀតណាញាតិញោមអត់មានគេលុកអីទេញាតិញោមនៅកន្លែងហ្នឹងបងអង្គសំដែងតកោរខេតថនវិជ្ជតិកោរកម្មគឺការរសាកូនក៏អត់មានបានជាតាវិស័យណាថេពីអនិច្ចកម្មគឺការជួយដែលជាហេតុបានសម្បត្តិដូចនេះដូចនោះក៏អត់មានទៅកន្លែងហ្នឹងអត់មានការលុបដោតេញដោយប្រាក់ទេហើយបើអត់មានការលុបដោអញ្ចឹងដែលកូនឃើញគេដកលុយដកផ្ទះដកវិឡាឲ្យទៅចាំតែចាយឯណាបើកន្លែងហ្នឹងគេអត់មានលុយមានតែអត់មានចាយមានលុបមានដោអីផងអាហ្នឹងជាជំនឿរបស់យើងញោមមិនជំនឿផ្នែកខាងពុទ្ធសាសនាទេជំនឿខាងខ្សែខ្សែផ្សេងតែញាតិញោមណាអញ្ចឹងញាតិញោមជឿដល់អីក៏ដល់តោះអត់អីទេណាញាតិញោមកុំឲ្យប៉ះពាល់ញាតិញោមអ្នកជឿខ្សែចិត្តឯនឹងដែរបងវត្តឡើប៉ុន្តែទេសនាប្រែតទូមានព្រៀនបដៅតោះប្រាប់ញាតិញោមឲ្យមកផ្លូវត្រូវកុំឲ្យទៅផ្លូវខុសប៉ុន្តែថាអញ្ចឹងមិនញាតិញោមដល់ខ្សែនឹងខុសទេណាទៅហើយយើងជឿអីក៏ដល់ឲ្យតែបានសុខបងសំដែងថាចេះញាតិញោមបងសំដែងតែមនីលដល់វិសាលទាំងឡាយតថាគតអត់ហាមទេអ្នកទាំងឡាយជឿទៅលើសាសនាអវ័យដតីក្រៅអំពីពុទ្ធសាសនាក្រៅអំពីសាសនារបស់តថាគតក៏តថាគតអត់ថាមដែរឲ្យតែអ្នកទាំងឡាយជឿហើយកុំបៀតបៀនខ្លួននិងបៀតបៀនអ្នកដតីឲ្យតែអ្នកទាំងឡាយជឿហើយបាននៅសេចក្តីសុខដល់ខ្លួនផងនិងអ្នកនៅក្បែរខ្លួនយើងបានសុខផងបើយើងជឿទៅដល់សេចក្តីសុខដល់ខ្លួនហើយអ្នកនៅក្បែរយើងបានសេចក្តីសុខមិនបៀតបៀនខ្លួននិងមិនបៀតបៀនអ្នកដតីតថាគតអត់ហាមទេអ្នកទាំងឡាយជឿចុះជារឿងដល់ផ្ទះដល់អីមិនតបៀតបៀនណាញាតិញោមណាអានឹងញាតិញោមជឿចោះស្រេចញាតិញោមរឿងដល់ដល់អាត្មាមិនស្ដាយទេណាញាតិញោម
ប៉ុន្តែរឿងនេះមួយដែរអាត្មាធ្វើម៉េចញ៉ាញ់ញោមកុំដល់លក្ខណៈនឹងពេករឿងមួយម៉េចបានអាត្មាសារលើកុំដល់ថ្នាក់ត្រង់តែម្ដាយឪពុកបង្ការតែគាត់